ខ្ញុំបាទជាជួបដល់ប្រធានបាតខ្ញុំបាទក៏សូមអនុញ្ញាតពីលោកទាំងពីរព្រមទាំងបងប្អូនប្រិយមិត្តអ្នកស្ដាប់សូមសួរជាកិច្ចទល់ខ្លួនរបស់លោកជាមុនសិនបាទជាកិច្ចចាប់ផ្ដើមនេះខ្ញុំបាទសូមគោរពនឹងជម្រាបសួរដល់លោករីគីជាថ្មីម្ដងទៀតទេ បាទខ្ញុំជម្រាបសួរសុខទុំលោកជម្រាបសួរញាតិពេកដឹងហើយបាទខ្ញុំបាទចង់ដឹងថាលោករីគីក្រោយពេលដែលយើងបែកគ្នារហូតមកដល់ពេលនេះខ្ញុំបាទចង់សួរពីសុខទុក្ខរបស់លោកហើយក៏ដូចជាក្រុមគ្រួសាររបស់លោកហើយនឹងអាកាសធាតុនៅក្នុងនោះតើមានលោកមានសុខទុក្ខយ៉ាងដូចបែបណាហើយអាកាសធាតុទីនោះក៏មានការប្រែប្រួលយ៉ាងម៉េចខ្លះលោកអាចរៀបរាប់ប្រាប់ចែកជូនដល់បងប្អូនពេញមិត្តស្ដាប់បន្តិចបានទេទៀតសូមគោរពជើញ បាទសង្ខេបខ្លីៗទេខ្ញុំសុខភាពធម្មតាហើយរឿងសុបាយមិនសូវសុបាយចិត្តដោយសារតែយើងព្រួយបារម្ភរឿងខ្វល់ខ្វាយរឿងប្រទេសជាតិយើងទាំងអស់គ្នាហើយចំណែកអាកាសធាតុនៅរដូវកាលីហ្វ័រញ៉ានេះតិចចាប់ដើមតិចស្លឹកឈើពេញពួរទឹកមាសហើយមានភ្លៀងរលំតក់តក់ខ្យល់បក់មកស្លឹកឈើជ្រុះរំសាយលើស្មៅមកគួរឲ្យចាប់អារម្មណ៍ដែរហ្នឹងជាទីគួយគុណ បាទគឺថាកំសាន្តសម្រាប់ថ្ងៃខែច័ន្ទថ្ងៃនេះទី25ឆ្នាំនោះលោកតំលត់បាទបាទអរគុណបាទអរគុណណាលោកកាទីគីបានឆ្លើយតបនឹងសំណួររបស់ខ្ញុំបាទសុខុមារភាពរបស់លោកជាធម្មតាគ្រួសារលោកក៏មិនមានរោគអីដែរតែអាកាសធាតុមានការប្រែប្រួលខ្លះបាទតាមស្ដាប់ប្រសាសន៍របស់លោកលើកឡើងថាផ្លឹកធ្វើចាប់ដើមជ្រុះហើយតិចបន្តិចជាបណ្ដាបណ្ដាហើយអញ្ចឹងឲ្យលោកបន្តហើយជីត្រូវការអោធំឬក៏អោខូតសម្រាប់ការពារនៅស្បែក កថាកាតំដាប់លោកបានមានការកំអល់ក្តៅរងាបាទហើយកំអល់តិចទៀតអញ្ចឹងអាម្ដងពេលនេះខ្ញុំបាទសូមបបាយចំណាប់អារម្មណ៍បងប្អូនប្រិយមិត្តស្ដាប់មកជួបជាមួយវគ្គរបស់យើងបន្តហើយលោកវណ្ណរិនបាទខ្ញុំគោរពជម្រាបសួរជាថ្មីម្ដងទៀតទៀតបាទជម្រាបសួរសារជម្រាបសួរលោកធីមឡាជម្រាបសួរលោកវណ្ណរិនខ្ញុំបាទពីលោកអរិយ៉ាពេល 1 សប្ដាហ៍កន្លងមកហើយដែរហើយខ្ញុំបានក៏ចង់ដឹងដូចគ្នាចង់ដឹងថាលោកព្រមទាំង
bằng trang mình trên hộ đào sai sập răng tóc hay nơi dưới ở đâu mấy buồn thèm tóc tiết bằng trang mình trên hai mình miền cà châu luôn chỉ muốn đứng chun chụp bắt tay để mau chọn chụp non cào mấy mấy để mau đi bắt tay cà phê kia nâng trang miền cà châu luôn giờ trang mình trang mình trên làm như thế ha thời này nữ cà phê kia cái thao rút chào xong được tiếp ở hai vậy mình trên đây rút chào xong được tiếp giờ trang hai một đo cho nông ទីក្រុងមករាលហើយយើងរួមគ្នាគ្រប់គណៈបកថាទាំងគណៈបកគ្រូជាតិគណៈបកប្រជាជនបាទគណៈបកប្រជាជនក៏បានដែរគណៈបកភ្លើងជាតិគណៈបកភ្លើងជាតិបាទកម្លាំងជាតិក្រារួមចូលគ្នាទាំងអស់នឹងអ្នកជាតិថាតែទាំងអស់បានរួមចូលគ្នាហើយយើងឃើញថាមានការស្រុកនេះយ៉ាងខ្លាំងហើយគ្រាន់តែជំនដល់បងប្អូនទាំងអស់នេះគ្នាជាតិបួតធ្នូក្នុងមុខនេះ ហើយចំពោះអាកាសធាតុវិញបាទតិចតិចហ្នឹងហើយដោយលោកបានវិនិច្ឆ័យថាមានភាពតិចតិចអត់តិចតិចខ្លាំងតែมันធន់ធ្លាក់ស្នូលដូចនៅកាលការីឡានល្អិលបុកគ្នាអីអត់អីឯងមិនធន់មានទេបាទមិនធន់មានតិចគុំតមានតែតិចបានมันយូរបាទអរគុណបាទអរគុណលោកវណ្ណរិនបាទអរគុណណាស់ដែលលោកបានឆ្លើយតបសំណួររបស់ខ្ញុំបាទខ្ញុំបាទតែសួរនាំទាំងអស់នេះតាមធម្មតាយើងសួរសុខទុក្ខជារឿងធម្មតាខ្ញុំឃើញមុខលោកនេះក្រហមដែរហើយបើសិនជាលោកមិនមានលោកគីអីទេខ្ញុំសប្បាយចិត្តណាស់ហើយមួយទៀតបងប្អូនយើងនៅក្នុងភពលោកនេះចង់ដឹងអាកាសធាតុរបស់នៅក្នុងរដ្ឋនេះមួយនិមួយព្រោះតែតែចង់ដឹងអញ្ចឹងទម្លាប់កន្លងមកហើយខ្ញុំគិតថាពួកគាត់ចង់ដឹងយើងទាំងអស់គ្នាក៏ចង់ដឹងដែរឥឡូវនេះខ្ញុំបាទសូមបំបែចំណាប់អារម្មណ៍បងប្អូនពេញមេត្តាស្ដាប់មកជួបវគ្គមិត្តរបស់យើងបន្តទៀតគឺលោករីគីដែលជាលោកប្រធានដែលជាលេខាបកសេចក្ដីនៅក្រម ប្រទេសហើយលោកមានការយល់ដឹងផ្នែកខាងព្រឹត្តិការជុំវិញនៅក្នុងស្រុកក៏ដូចជាការសកស្រាយណាស់ហើយថ្ងៃនេះលោកបានមកស្ម័គ្របាទបានស្ម័គ្រចិត្តមកចូលរួមដើម្បីជួយបកស្រាយបំភ្លឺតកតងទៅនឹងប្រធានរបស់យើងនៅក្នុងរីត្រីនេះខ្ញុំសង្ឃឹមថាខ្ញុំនឹងចោទសួររាល់សំណួរទាំងអស់លោកនឹងជួយបកស្រាយដើម្បីចែកជូនដល់បងប្អូនយើងស្ដាប់ហើយនឹងយកទៅធ្វើការពិចារណាបាទលោករីគីបាទខ្ញុំបាទមានសំណួរមួយចង់ចោទសួរទៅដល់លោកហើយ ក្នុងអំឡុងពេលថ្មីថ្មីនេះលោកបានដឹងច្បាស់ហើយថានៅក្នុងប្រទេសកម្ពុជារបស់យើងកំពុងតែមានការរឹតបន្តឹងបាទរឹតបន្តឹងរឹតត្បិតសិទ្ធិសេរីភាពក៏ដែររឹតបន្តឹងនៅសិទ្ធិសេរីភាពប្រជាពលរដ្ឋខ្លាំងមែនទែនហើយលោកហ៊ុនសែនបានប្រាថ្នាក្តៅថា
ត្រូវតែកម្ចាត់នៅសកម្មជននាដែលប្រឆាំងទាំងអស់ដើម្បីកុំអោយពួកគេងើបរួចដើម្បីអោយកុំអោយមានឱកាសដើម្បីធ្វើជាមេឃុំមេភូមិនៅក្នុងប្រទេសកម្ពុជាអញ្ចឹងបន្តពេលនេះប្រជាសកម្មជនរបស់យើងមួយចំនួនបានភៀសខ្លួនមកនៅរហូតមកដល់សកលថៃហើយនោះក៏ឃើញថាលោកហ៊ុនសែនបានសហការគ្នាជាមួយនឹងអាជ្ញាធរថៃហើយចាប់ពួកគាត់បានបញ្ជូនត្រឡប់ទៅប្រទេសកម្ពុជាវិញការទៅធ្វើបែបនេះខ្ញុំបាទចង់សួរលោកថាតើតាមការយល់ឃើ
ជាការបន្លត់កំហឹងឬក៏ដើម្បីធ្វើឲ្យប្រជារដ្ឋស្ងប់ចិត្តដែរទេឬក៏ធ្វើឲ្យប្រជារដ្ឋរឹតតែមានការខឹងសម្បាហើយក្រោកឈរប្រឆាំងរបបលោកហ៊ុនសែននឹងកាន់តែខ្លាំងថែមទៀតបាទចំណុចនេះខ្ញុំបាទចង់ឲ្យលោកជួយបកស្រាយបំភ្លឺបញ្ជាក់តេតតងទៅនឹងសំណួររបស់ខ្ញុំបាទនេះហើយចែកជូនទៅដល់បងប្អូនប្រិមិត្តដែលស្ដាប់បន្តិចបានទៅទៀតសូមគោរពជើញ បាទអរគុណលោកតំលរដែលនឹងសូមថ្វាយបង្គំប្រធានានុធិរៈក្រុមប្រងសូមគោរពដល់បងប្អូនជនរួមឈាមពីចម្ងាយយើងធ្វើការឡាយជាប្រចាំនៅថ្ងៃនេះប្រធានបទរបស់យើងមាន3យើងថា3កថាបានប៉ុន្តែ2សំខាន់សំខាន់ធំធំគឺតាកតងនឹងការចាប់ជនភៀសខ្លួនចេញពីថៃទៅស្រុកខ្មែរត្រឡប់ទៅស្រុកខ្មែរវិញដាក់ចូលគុកបាទនេះជាជនភៀសខ្លួនអរគុណគួយលិនដាដែលបច្ចេកទេស ដោយទាំងគ្នាយើងរួមទាំងពលករ4នាក់ថែមទៀតបាទទាំងអស់មកតំឡប់នេះយកឲ្យមានរូបពលករទាំងអស់ក្នុងទេនេះជាសកម្មជនជនភៀសខ្លួនបាទហើយយើងគួរឲ្យចុកចាប់បាទឈឺចាប់ហើយនេះឈឺចាប់សោកសង្រេងដែលយើងដឹងថានេះជាការឈឺចាប់ជាការចុកចាប់ដែលយើងត្រូវតែឈឺឆ្អែលហើយត្រូវតែចូលរួមតស៊ូប្រយុទ្ធទាំងអស់គ្នាតទៅទៀត យើងអាចបណ្ដោយឲ្យអំពើគេថាអរគុណសន្តិភាពនឹងអរគុណសន្តិភាពបែបហ្នឹងឬដែលដេញចាប់ជាប្រខ្លួនឯងទាំងតក់អកុហលមកសហការជាមួយអាជ្ញាធរថៃនៅពេលដែលគ្នាសុំតែមកសុកសោះតាមក៏ពេលទៅសុំតែមកសុកសោះពួកនឹងខ្ញុំបានទៅជួបនៅស្រុកថៃប្រហែល2ដងហើយដែរហើយគូឲ្យអាម៉ាស់ផងដែរដល់រដ្ឋាភិបាលកម្ពុជាដែលតាមធ្វើ ធ្វើទុកបុកម្នេញជនជាតិខ្លួនឯងដែលគ្នារត់ចេញពីស្រុកកំណើតមកនៅស្រុកថៃនេះអ្នកខ្លះនៅបាន 5 ឆ្នាំខ្លះបាន 6 ឆ្នាំខ្លះក៏មិនតិចជាង ឆ្នាំទេក្នុងរូបដែលយើងឃើញមកនេះបាទនៅតែតស៊ូរងចាំថ្ងៃត្រឡប់ថ្ងៃត្រឡប់ថ្ងៃមកកាន់ប្រទេសទី 3 ពួកប្រទេសទី 2 ជាប្រទេសថៃប្រទេសទី 3 គឺដូចជាសហរដ្ឋអាមេរិក ឬក៏កាណាដាអីជាដើមហើយការធ្វើបែបនេះគឺរំលោភសិទ្ធិជនភៀសខ្លួនវាព្រោះពួកគាត់ជាជនភៀសខ្លួនហើយជនភៀសខ្លួនមានន័យថាជាជនភៀសខ្លួននយោបាយទៅទៀតហើយយើងឃើញថាពួកគាត់ចូលរួមធ្វើដូចជាយុទ្ធនាការអីក៏ដាក់ក្នុងនោះមានយុទ្ធនាការផ្សេងៗដើម្បីចូលរួមជួយដាស់តឿនខ្មែរឲ្យភាររលឹកនឹកឃើញ ក្រោកឈួរតស៊ូតស៊ូមតិមិនមែនតស៊ូមានចង់អាវុធទេណាប្រឆាំងនឹងពួកប្រជាការគឺរបបហ៊ុនសែននឹងឯងតែកំពុងតែឈានជើងទៅកាន់ផ្ដាច់ការកុម្មុយនីសកាន់តែជាតិឡើងជាតិឡើងហើយខ្លាំងជាងកុម្មុយនីសយួនចិនទៅទៀតនេះជាទង្វើដ៏ស្មូកគ្រោកជាទង្វើអយុត្តិធម៌អសិលធម៌អមនុស្សធម៌យើងអាចថាអបានទាំងអស់ហ្នឹងពីព្រោះវាអត់ត្រឹមត្រូវ ទី1ស្របទៅមិនស្របទៅតាមរដ្ឋធម្មនុញ្ញផងទី2មិនស្របទៅតាមច្បាប់របស់ UN ផងហើយទី3នឹងទៀតសោតគឺសិទ្ធិមនុស្សបាទព្រោះមនុស្សត្រូវការរស់នៅដោយសុខដុមរមនាអត់មានយកកត់ទញាត់គុកគ្មានទោសកំហុសអញ្ចឹងទេអ្នកដែលត្រូវដាក់ទោសដាក់កំហុសហ្នឹងដែលគឺជាអ្នកប្រព្រឹត្តនៅបទអក្រិតផ្សេងៗដែលយើងឃើញហើយបោកប្រាស់តាមអនឡាញរាប់ជារាប់ម៉ឺននាក់ ហើយបែរទៅជាឲ្យរួយខ្លួនធ្វើមិនធ្វើទីរនកម្មពួកអ្នកដែលខូចខិលទាំងអស់ហ្នឹងបែរទៅធ្វើទីរនកម្មអ្នកដែលតស៊ូមតិដើម្បីការពារប្រយោជន៍ជាតិជាពិសេសដល់ម្ដាយឪពុកដែលគ្នាកុមារាកុមារីតូចតាចហ្នឹងហ្នឹងឲ្យលោកវណ្ណរិនហ្នឹងអានឈ្មោះខ្ញុំមានឈ្មោះទាំងអស់ហ្នឹងដែរបន្ទុកឲ្យលោកវណ្ណរិនអានជូនចុះប៉ុន្តែសំខាន់ហ្នឹងមិនមែនត្រឹមតែជនភៀសខ្លួន 6 នាក់ហ្នឹងទេថែមទាំងពលករ 4 នាក់ទៀតហើយនឹងថ្មីៗហ្នឹងយើងឃើញចាប់ ក្រមមេដាធម្មជាតិយើង6នាក់ថែមទៅទៀតបាទ5នាក់9 9នាក់អត់ស្ងប់ទេថែម6នាក់ថែមទៀតឥឡូវហ្នឹងហើយចំនួនខ្មែរដែលស្នេហាជាតិដែលមានមនសិការចំពោះជាតិហ្នឹងដែលយើងយល់ថាជាអ្នកដែល
การเปียบเปียบเทปไต้เนี่ยการแต่มีนจำนวนโจกการหลังแต่ผู้รายกาเนี่ยนาเดลประพฤติในอำเภอตุจิรัตอำเภอที่ทัดเจรณกรรมมาเพื่อเปียบรุ่ยมาเปียบปวดนึงคือรุ่ยครุ่นมายังยังมีนการเหมือนเป็นเจ็ดจิตครั้งให้บรรลุสมรู้สู่ธาตาหนึ่งเรื่องได้หาทางสันติเพียบสันติเพียบแบบดึงโยไปเชียร์พลเรือนเชียร์สตรีอันนี้กำปองฮุนเซนกำปองแต่บังการว่าปะโทตึกลางไตรซีสมอยตึกหอยสมอยชิตรัยอ้อยกิมินจองกลุ่มนุ่มจองเทอร์คีดจองเทอร์ไว้กรุบแบบยางต่างอ้อไปพลุนได้สตาร์ทนึงเต้าคือเกิดมีนกาจบชับเกิดมีนกาชื่ออาคงเจ็ดชื่อกรุบสตัววันนั้นต้องออกมาเยี่ยงครูตุ้ดีสลับเต้าโดยเชียโดยเชียโคโคเป้ยะมาประเทศไทยกีอาในญาติออยนู้ประเทศเกสซ์กีอาในญาติออยนู้ยูเอ็นกีความเปียประเทศประตูตัวเป็นรูปรอบสังกัดสังกัดคบเคล็ดเคลียมันดังจีโซกลอยเกประมาณในประมาณในตอนตะบันชวนเพื่อครูนบุญบุญเนี่ยตัวหนึ่งดาวต่างปวงละกอหนึ่งสกามาชวนเซนตีละอันนี้เชียตรงเวอร์มวยรอสโมกรกะบ่าខ្ញុំសូមបញ្ចប់ប្រមេលោកប៉ុនពួកប៉ុនពួកប៉ុនរិនសូមបន្តបាទសូមអរគុណដល់លោករីគីយ៉ាងជាអ្នកកម្មការចំពោះការឆ្លើយតបនៅសំណួររបស់ខ្ញុំបាទតកតងទៅការចាប់ខ្លួនរបស់ជនភៀសខ្លួនមួយចំនួនមានចំនួនជាង10នាក់ទាំងអស់សរុបទៅបើតាមប្រសាសន៍របស់លោករីគីបានលើកឡើងថាចាប់ទាំងសកម្មជនមេដាធម្មជាតិនោះ6នាក់ថែមទៀតអញ្ចឹងមានន័យថាវាជាង10នាក់ទៅហើយទាំងអស់បាទអញ្ចឹងមកដល់ពេលនេះឃើញថារបបលោកខុនសែនមួយនេះកំពុងតែរឹតត្បិតសិទ្ធិសេរីភាពកាន់តែខ្លាំងឡើងមួយថ្ងៃទៅមួយថ្ងៃហើយការដែលធ្វើបែបនេះដោយលោករីគីបានលើកឡើងថាមិនមែនធ្វើឲ្យប្រជាពលរដ្ឋស្ងប់ចិត្តគ្រូនៅដល់ក្រមតំបូលសុខសន្តិភាពនោះទេគឺធ្វើឲ្យប្រជាពលរដ្ឋមានកំហឹងឈឺចាប់កាន់តែខ្លាំងឡើងអាចធ្វើឲ្យគេថាបង្កក់កំពុងតែគាត់បង្កើននៅហៅតែរបបមួយហៅតែរបបទឹកត្រីទឹកឡើងត្រីសម័យទឹកហើយសម័យឈីត្រីបើតាមប្រសាសន៍របស់លោករីគីដែលជាលេខាបករបស់គណៈប្រជាជាតិនៅក្រៅប្រទេសលើកឡើងនេះគឺពិតជាត្រឹមត្រូវណាស់ហើយសម្រាប់ខ្ញុំបាទឯកភាពចំណុចត្រង់ហ្នឹងបើសិនជានៅតែធ្វើអញ្ចឹងតទៅទៀតប្រជាពលរដ្ឋខ្មែរយើងប្រកាសណាស់មិនអាចសំងំលាក់ខ្លួននៅបានយូរទេនឹងក្រោកឡើងប្រឆាំងនឹងរបបនេះមិនខានតែឥឡូវនេះខ្ញុំបាទសូមបំបីចំណាប់អារម្មណ៍បងប្អូនពេញមេត្តាស្ដាប់មកជួបនឹងវគ្គក្មេងរបស់យើងម្នាក់ទៀតគឺលោកវណ្ណរិនលោកវណ្ណរិនខ្ញុំបាទមិនចង់សួរលោកជាថ្មីទេបើសិនជាលោកស្ដាប់បាននូវសំណួររបស់ខ្ញុំបាទខាងដើមលោកឆ្លើយមកចាស់ហើយបើសិនជាអត់ទេខ្ញុំនឹងឆ្លើយបញ្ជាក់ខ្ញុំបាទនឹងសួរបញ្ជាក់ថែមទៀតបាទហើយសូមលោកមានប្រសាសន៍មកចាស់បាទបាទបាទនឹងហើយចំពោះខ្ញុំវិញគឺថាពេលនៅពេលដែលឮដំណឹងថាចាប់ពួកគាត់ឃ្លានខ្ញុំដូចថាវានិយាយមិនចេញនិយាយទៅខ្ញុំព្រោះអីខ្ញុំហេតុតែដល់និយាយគិតដូចជាលោកគ្រីគេដែរខ្ញុំទោះជាមិនបានទៅដល់ប្រទេសថៃក៏ខ្ញុំធ្លាប់បានចូលដោះសាចូលពីគ្រោះជាមួយគាត់នៅក្នុង Facebook នៅក្នុងបញ្ហាសង្គមដូចជាអ្នកស្រីហុងអានឬមួយអ្នកស្រីស៊ឹមកន្ធាហើយក្នុងជាបុកចំនួនឆ្នាំ2 3នាក់ទៀតគឺខ្ញុំមិនស្គាល់ឈ្មោះដឹងតែលោកប៉ែនសង្គ្រាមទីឯងប្អូនរបស់លោកប៉ែនពុទ្ធាជាបងបាទសំភារជាបងរបស់លោកប៉ែនពុទ្ធាហើយនឹងអ្នកស្រី2នាក់ទៀតខ្ញុំមិនបានចាំឈ្មោះបាទហើយអ្នកចំពោះអ្នកស្រីហុងអាននោះគឺថាគាត់មានកូនតូចទៀតគាត់មានកូនទៀតដូចគេថាខ្ញុំឃើញថាវេទនាមែនតើគឺថាចំពោះគាត់ចំពោះអ្នកដែលតស៊ូសម្រាប់ជាតិទាំងនេះគឺថាគាត់តស៊ូមែនតើគឺថាចំក្នុងចំណោមពួកអ្នកប្រមាណអ្នកដែលគេចាប់នោះគឺថាភិកចានគាត់ស្ទើរតែជាប់ពន្ធនាគារម្ដងឬពីរដងទៅហើយជាប់ទោសហើយវេទនាមែនតើហើយខ្ញុំសូមសរសើរវីរភាពរបស់គាត់ដូចជាស្រីហុងអានអីគឺថាគាត់វេទនាមែនតើហើយខ្ញុំធ្លាប់បាននិយាយជាមួយគាត់ជាមួយនឹងបញ្ហាជាច្រើនចូលក្នុង Facebook បាននិយាយជាមួយគាត់ហើយខ្ញុំដឹកទៅខ្ញុំសិនតែស្អប់ស្នេហ៍និយាយមែនតើព្រោះខ្ញុំធ្លាប់គាត់គាត់ម្ដងដែរបាទហើយស្ដាយយ៉ាងខ្លាំងហើយយើងទៅនិយាយទៅមិនដឹងថាត្រូវស្កោតទោសមកបងប្អូននេះយ៉ាងម៉េចដោយដំអីសំនឹងអំពើប្រឹកស្ាយរបស់តកូនក៏ដឹងថាយើងឃើញថានឹងថាដោយសារតែមានការជួយរបស់គឺថាដោយសារមានការជួយពីរដ្ឋាភិបាលតាក់ស៊ីននេះហើយយើងឃើញហើយថារដ្ឋាភិបាលតាក់ស៊ីនដែលមានកូនស្រីជានាយករដ្ឋមន្ត្រីរដ្ឋថ្ងៃនៅប្រទេសថៃនេះគឺថាបានជួយជំរុញដែរដោយសារតែលោកហ៊ុនសែននៅតាក់ស៊ីននេះគេបោកធေါ်បងប្អូនធေါ်របស់គាត់គឺតែជាអ្នកមេពុករលួយដូចគ្នាហើយចាត់កម្មតាកម្មអំណាចកម្មការទៅកម្មការទៅហើយខ្ញុំ
nhiều từ tiếp cái thà chôn rong cua chẳng nuốt cái thà nhưng mình chôn sót thà hai tờ bài bản hôn sai chặt của quá thái chứ mình đã khơi quạt đại chê tham ái đi rồi lô con sai rồi mua lô con mình này này ngang mua chứ mình đã khơi như cái đó phát hiện chỉ thò mà đá hai mặt tại quạt kia mặt tại quạt tại chơi côn thò mà đá rồi quạt bàn tập cua rong cua hai quạt khơi thà miền ác sắc mà phết đi rồi thạc ba và hôn sai nằm phơi phơi sai rồi bỏ ra và hôn sai rồi tập kỳ đường đầy thli từ đường chặt ចម្រិតពីរឿងរងគ្រោះផ្សេងៗទៀតដែលជឿរដ្ឋមន្ត្រីថាដោយសារតែរដ្ឋបាលនេះបើហើយយើងឃើញថាគឺជាអំពើព្រៃផ្សៃធនធរដែលយើងមិនអាចទទួលយកបានហើយឃើញហើយខ្ញុំសង្ឃឹមថាសង្ឃឹមថាថ្ងៃណាមួយច្បាស់ជាបាតកម្មរបស់ត្រកូលនេះនឹងធ្លាក់ដល់វិជ្ជាជីវៈហើយខ្ញុំដូចជាមានក្របាក់ញ៉ៃបន្តិចបាទសុំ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 ទោសប៉ុណ្ណឹងសិនណាបាទសុំអរគុណបាទសុំអរគុណណាអឺ បាទសូមអរគុណបាទសូមអរគុណណាអឺបើតាមប្រសាសន៍របស់លោកវណ្ណរិនក៏មិនខុសគ្នានឹងលោកគ្រីគីផងដែរដោយសារតែលោកមានការឈឺចាប់ខ្លាំងឃើញបងប្អូនយើងដែលមានរូបភាពដែលបានឆ្លុះបញ្ចាំងនៅក្នុងកញ្ចក់ទូរទស្សន៍នេះធ្វើឲ្យយើងមានសោកមានចិត្តសោកសង្វេគខ្លាំងមែនទែនហើយអាណិតអាសូរដល់ពួកគាត់ហើយពួកគាត់មិនមែនជាសកម្មជនមិនមែនជាសកម្មជនឆ្នើមហើយមិនមែនជាអ្នកជេរប្រមាថការទៀនហើយទៅដល់រាជរដ្ឋាភិបាលអីនោះទេគ្រាន់តែគ
ចាប់ខ្មែរយើងនៅពីស្រុកថៃហើយដោយគ្មានការអនុញ្ញាតអនុញ្ញាតឬគ្មានការក្រែងអនុញ្ញាតអីទេសូម្បីតែ UN ហើយទៅបញ្ជូនទៅគុកព្រៃសរឬក៏នៅគុកប្រទេសកម្ពុជាហើយបើតាមយើងស្ដាប់ទាំងអស់គ្នាឃើញថារបបហ៊ុនសែនមួយនេះកំពុងតែមានការព្រួយបារម្ភភ័យខ្លាចខ្លាំងណាស់ដោយសារតែសកម្មដោយសារតែពួកគាត់ធ្វើអំពើបាបខ្លាំងពេកអញ្ចឹងម្ដងពេលនេះខ្ញុំបាទសូមបំបែកចំណាប់អារម្មណ៍បងប្អូនប្រិយមិត្តអ្នកស្ដាប់ក្រោយពេលដែលបានស្ដាប់ប្រសាសន៍លោកទាំងពីរឡើងមកហើយធ្វើឲ្យខ្ញុំមានការព្រឺស្មានហើយក៏មានចិត្តសង្វេគខ្ល
hay tam pramanh phơ ba krup sap ba yang ta ba tam tusana nang ka yok khoe robas lok ta prachea borot khmae yeung knong nang kana prateh aich nang ruh no doy snap hay doy hay nang aich tha nang mien ka to prachang krauk chou robob nang no thong anakot khamok te bat hay chomnot chong ni khom bat chong oy lok leuk lang dai ta lok khon san kampong tae bangkat krueng avut samrap oy prachea borot khmae dambei a krauk chou prachang nang robob robas kot no knong anakot khamok dai te ba san chea kot no tae banto thveu bab ni bat sambat som chei tiet bat okon lok da lok tomlot មុននឹងខ្ញុំឆ្លើយសំណួរនឹងខ្ញុំសូមអានឈ្មោះអ្នកសកម្មជនយើងម្នាក់នេះលោកពលរដ្ឋលោកវណ្ណរិនបានរំលឹកពីបីអ្នកឯងប៉ុន្តែខ្ញុំចង់អានទាំងអស់បន្តទៅលោកប៉ែនច័ន្ទសង្គ្រាមមិញនេះណាប្រុសយើងឃើញហើយបន្ទាប់មកទៀតអ្នកស្រីហុងអានទី3អ្នកស្រីសឹងកុនធាទី4លោកមានចន្ទថនទី5អ្នកស្រីយិនចន្ទធូបាទទី6កុមារានណាន់ហើយទាំងកូនស្រីអ្នកស្រីសឹងកុនធា នឹងពលករយើងបួនអ្នកថែមទៀតដប់មកតណ្ដប់អ្នកបូកនឹងសកម្មជនយើងខ្ញុំអានឈួនមនុស្សកន្លែងមួយមកបញ្ជីទៀតអ្នកសកម្មជនយើងទីទៀតបើខ្ញុំអាចឆ្លើយជឿបន្ថែមប៉ុន្តែតកតងទៅនឹងទង្វើដ៏ស្មូលក្រូខ្មៅកខ្វក់របស់ពួកផ្ដាច់ការពួកផ្ដាច់ការគេតែងតែធ្វើចឹងឯងពីព្រោះពួកនឹងខ្លាចអស់អំណាច ហើយឆ្លន់ស្លោដែលដេញចាប់ឬក៏ប្រើមជ្ឈបាយចោតសំឡុតគំរាមកំហែងចាប់យកគុកជាគ្នានេះជាបញ្ហាដែលខ្មែរយើងជួបប្រទះដែលរស់នៅក្រោមរបបប្រជាការជាង40ឆ្នាំតទៅពីអូលមកដល់កូននឹងហើយចង់ធ្វើបែបនឹងតទៅទៀតគឺទៅអត់រួចទេបាទខ្មែរយើងឈប់ញញើតគួរមិនគួរញញើតមិនគួរខ្លាច
ពួកលោកកែមលៃគាត់បានមានប្រសាសន៍រួចហើយប្រកាសបើប្រសិនបើនៅយើងនៅតែខ្លាចគេនៅតែជិះជន់យើងណាប្រសិនបើយើងនៅតែខ្លាចគេនៅតែជិះជន់យើងហើយអ្នកដែលគ្រាន់តែថាមិនទាន់ដល់វេនយើងប៉ុណ្ណោះអ្នកខ្លាចគេកំពុងរងទុកវេទនានឹងអ្នកខ្លាចរួចខ្លួននឹងកុំគិតថាក្បាលនរណាសក់នៅនឹងពីព្រោះតន្ទិចទៀតនឹងបើបងប្អូននោះសង្ងំស្គៀមមិនជួយមិនជួយឈឺឆ្អាលខ្មែរគ្នាឯងសោះទេបងប្អូននឹងត្រូវរងគ្រោះ đòi là bỏ nâng bản to bản to ép chụp cho để dân mơ khơi nhảy admin bản thoại đầy tôi tại sao một tôi đừng về đi mấy chị bánh hà thông đồng nó sẵn sưu bóng phát và sân bản đã nâng vô bởi giáo chiếc chiếc thông mê đặc nôm sắp thái nâng và sưu bóng phát nâng cư chong này dễ thà thơ tam ta rõ đọc thơm nâng tử thơ tam sân thị sân nhà không phải tử thơ tam sông nôn phô rõ bó xã khô mở rộp nâng xã rõ rệnh nợ bạch chiếc tập tay của bạch tay miền chúa thái chiết bát tiên thì phải chiết thập tay, á phải chiết thập tay và hụt bạ, vì thế nên rừng ấy đại quật nô không có nạp bạ phải trang hay quật mình từ hoa tệ điều tụi bấy hoa tệ điếc còn nô không lẽ khả nạp cai lồng ó đập bấy rốt ở miền phía chấm rốt phía bên chấm ran nô không cả đồng lòng nó đây mình đi quân tam bài đại khô khô pra phía xa à sờ ru mình chồi nó ở tề nó dừng đang dừng khơi giờ phải bên mình cho người bị chia bớt prà phía xa à sờ ru nó khôn sai luôn ai nó công prà pì à sờ ru chê bầm mặt sau đó chê mà rai kê chê kê chê ai sầm lót đồ bẹp giang dừng khơi vậy ta để đặt nón thau tiệp bẹp nâng á để đặt nón bẹp chở rất khô khô mà dừng thắt bạt xa nó có từ từ mình cho mình hiên prà pì đôi khôn sai này vậy phong nhưng chỉ riêng thầm ra luôn thay chia menu mình nhé để bàn miền ca ở vùng miền ca đằng khóc trấu hay tụt prà chê phẩm mát kê ai đôi chia mình miền mà đái miền hôn sai luôn ấy ở miền mà đái đấy cả tì nam đó đúng mà rừng dựng đằng sau phải thấy chê bay sạch pro chê ai được nông tu tu mình sẽ ca cái mẹ mà tạ hay prà phía xa bài mafia nâng rô rừng chia bộ đội bài nâng việc khó khấu à thì chê dương chiếc máy dương chiếc bộ luật máy công tư tỏ sát nâng tổng vơ bạp nâng bọn ôn trôi cho trình châm chất chư chạp nâng ở miền ca được gọi chất chư chá nâng ở châu rùm to su và châu rùm to su chung vui tự dương hay nhóm đăng tha bộ luật máy quật nô bê mùi bê na tức đo chủ mô hói cận mình ở sạp thì cả tao tài ngợp chỗ hơi hay dừng đằng thà đập nọ sai mũi để ai bong phun cho ruộng bán cứ cho là na chia to sú và cả làng đời lục và thiên sao làng xí công vô cho lòng mà sao dừng đồ tẻ miếng hay vừa nâng đồ khai khai nâng anh mình du của má này mình du mình chạp nâng ở tập cát à đây ông pơ hơn xa mà lơ phải chia phần đất dừng cho thà nâng vì chiều cắt tạ cam cắt thà bán này bực bội chạp mà nu và cả chạp mà nu tiếng bằng khom chết bẹp nâng cứ chia tổng vơ rùm lộp xịt mà nụ mùi dàng thuôn thua bóng phất rụp rụp có đạt miên cầm hào và được chứ nhóm đăng thà bóng phá ôn trình châm chất tử cho ruông chùm mùi cho là na dưỡng đâm bây phá đô phụ đại ca nội bàn và sân chìm nâu tay mình chụp tế sạc ca mập hiệp phép say to con to chạp to bì âu mà đo con bạp nâng và chế bọt khmai cực riêng cha hai ca ruông bạp nâng hay bóng phá ôn công tùm vò công tôm vò công tôm sấp công tôm lôn tua xa đập hiệp để khuôn ai từng khuôn ai miền cẩm hào mà khi đăng tham miền sạc mà chọn dương chia ra nẹt tiệt nó không cúc tự nẹt tôm nẹt sạc bị môn mau có miền bắt to bắt to nấu CLV có mình tuân đo lên đây nẹt nẹt tôm Parithan miền ly thật thi đây miền ly Chandravut nè cả nhà phun cai đoạt mây ấy từng ngón nâng lạ nó cứ của quận nó chụp cộng nó lái để sồn sồn nè khang phải bày tội la nâng và hay nâng kia dương mua chồng luôn tiết đôi thon thì lên rồi có nè đè nỉ dây ẩm pi pi xa duôn pra mình ban thêm nữa nè chẳng dương khơi thà bia ai vô thì thôi nè và đọc được đây mà với cái ca rồng đốp sệt mà nút hay bằng co nâu hiệp vực vua ai à mà đó khuôn ai chỉ nhận được nôm để vô bà chia bà khuôn ai chia sạch trâu hay xong mình chọp tâu tổng vơ thọc tiệp bệnh sai bạp nâng mà
បាទខ្ញុំថាការគៀបសង្កត់ការវាយពលរដ្ឋខ្លួនឯងការធ្វើបាបពីសំណាក់ថ្នាក់ដឹកនាំមកលើពលរដ្ឋខ្លួនឯងគឺថាមានកម្រិតបាទមានកម្រិតគឺថាថ្ងៃណាមួយការគៀបសង្កត់នឹងគឺថាទ្រាំលែងបានរហូតដល់ពេលណាមួយនឹងផ្ទុះជាមិនខានហើយខ្ញុំមើលទៅពលរដ្ឋនៅប្រទេសកម្ពុជាទាំងយុវជនទាំងអ្នកមានវ័យចំណាស់ឬមួយអ្នកដែលកាន់អ្នកដែលគ្រប់គ្រងគណៈបព្វជិជនតពុសិនតែតាំងពីដំបូងអើយមកហ្នឹងក៏រងគ្រោះដោយសារសំណាក់ពួកហ៊ុនសែននេះដែរគឺថាប្រកូលហ៊ុននេះគឺថាជនរងគ្រោះមានគ្រប់វិស័យគ្រប់អំពើគ្រប់របៀបគឺថាមានតាំងពីរងគ្រោះដីធ្លីរងគ្រោះឆ្អកបោករងគ្រោះការខាងកសិកម្មរងគ្រោះគ្រប់សពបែបយ៉ាងបើមិនប៉ះពាល់តិចតួក៏មកប៉ះពាល់ធ្ងន់ហើយមានរឿងបោកប្រាស់រឿងឆោបបោកអនឡាញរឿងគឺថាគ្រប់សពបែបយ៉ាងបើមិនប៉ះពាល់ផ្ទាល់ក៏ប៉ះពាល់ប្រយោលដែរដោយសារគ្រឿងញៀនទៅមានកូនអ្នកមានអ្នកមាននឹងក៏ខ្សែគប់គ្រឿងញៀនទៅធ្វើឲ្យកូនខូចអនាគតហើយរហូតដល់ម្ដាយឪពុកនឹងថ្មីថ្មីនឹងរាជវិស័យសេរីបានសុខសាយថាមានគ្រួសារម្នាក់សុខចិត្តសម្រាប់ខ្លួនទាំងប្តីទាំងប្រពន្ធប៉ប៉ាប្តីនឹងសម្រាប់កូនទីនេះហើយប្រពន្ធហើយក្រោយមកសម្រាប់ខ្លួនឯងដោយសារតែ game online game online ធ្វើឲ្យគាត់ដោះពុនដោះចាប់ពាក់លុយគេមិនរួចហើយរហូតដល់សម្រាប់កូនហើយសម្រាប់ប្រពន្ធហើយសម្រាប់ខ្លួនឯងនេះហើយជាផុសតាំងពិតដែលជន់រងគ្រោះនៅប្រទេសកម្ពុជាថាមានគ្រប់សពបែបយ៉ាងហើយជាដំបូងឡើយខ្ញុំបាននិយាយឲ្យគេថាយុវជនអ្នកដែលអាចចេញពីប្រទេសកម្ពុជាបានគេចេញហើយទោះជាបពាជនដោយជួរទីណែលើកឡើងតែអ្នកដែលបានស៊ីផ្ទាល់បានលុយយ៉ាងច្រើនពីបពាជនពីហ៊ុនសែនប្រហែលជាមិនទាន់ចេញតែទោះជាមិនទាន់ចេញក៏យកប្រពន្ធយកកូនយកអីចេញអស់ដែរម្ល៉េះយើងឃើញថាអ្នកដែលគ្រប់គ្រងហ៊ុនសែនគ្រប់គ្រងតកោហ៊ុនមួយទៀត40 50ឆ្នាំក្រោយនេះគឺថាសម្រាប់
trong lại trở lại tới cái tốt chào không sai được bảo thế nhưng mà sầm khâm ngày nào mỗi nâng nâng quan nâng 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 quan tro nâng nâng được không mình ai cái rư bằng đẹp bàn ta có mình ai trom nơi cả chọn chi được bảo và cô con mình bán cái thạc kia mình từ hai mình du của mà để bảo bảo chụp đọt ngày hời hai sầm lúa tivi chạy tôn tới rừng lúc con mình này ban gì dây tới từng kia từng nhóm nơi kia là hôm nay cả một bàn cặp cặp một liêm dương bàn ăn cua quạt không được dạy tên mỗi sắp đá bị sắp đá đồng bông để ra tài quạt bàn cặp bàn tay tăng cầm bạc xa rồi mùi nhẹ từ mùi ca nâng rộp phọt nhẹ rộp phọt nhẹ hốt đó mơ nhẹ con không được dạy tên bị sắp đá đồng bông dương có sốc chất ăn cua thả đá xa tài quạt trong ô côn khả nạp bạc dị chôn nhưng ăn cua bên nâng hay dương cầu ngốc dương sinh khẩn thạc hai cái câu ní bàn ất phùl บ้านอะไรทอดปีประเทศประเทศทับไตประหารที่อ้างโดนประบานก็ปันตายขนมระยะเปลี่ยนเชียงมือชนามกราวมือดียิงเคยท้าโกนกราวกาดักรองบอกโกนคือท้าจับสกรรมจุนกับจับปะทางหรือบุจับขณะดักรองประชังนั้นจราเชียงเออเดียดการเชียงกราวไหนเออเดียดหายมือหายหายอัครบันเดนคือท้ากราวกาดักรองคนเหมือนไหนกราวสมได้หรือบอกคนเหมือนไหนนี่คนเหมือนไหนสมัยเซนหรือยีเซนเรากดเพื่อสั่งมาเป็นข้อพิจารณาคนสายเหมือนเลือกเคราะห์ยีอยากเคราะห์กดเพื่อเคราะห์กดยีอยากเคราะห์ตายคนเหมือนไงกดยีละอ้อกดเพื่อเคราะห์อ่ามันดึงจังยืนจะจะมีเบาประเทียนคนสายจะยืนละหายยืนขึ้นฮะในกราวการดังนอกว่าคนสายคนเหมือนไงอินเดียผู้รอดจากมูกระทาเนี่ยในรูปในช่วงปฏิกรรมกรรมเกียร์หรือบุญเนี่ยในรูปในปฏิกรรมนั้นกระทาอสังคมอย่างคลั่งอาสังคมหลังคลายที่ไปใช้วิสัยเศรษฐกิจวิสัยเฮลัยเท่าวิสัยจากปีนี้บางทีและลดบาปอย่างคลางดอยซาแต่นโยบายระบบระบบตะโกนคนได้เบากระดับกับนาประกาศปีอยู่บนกลางป่าประกาศปีจันทร์มลายยังเคยทานนโยบายนี้ถือเอาเศรษฐกิจกำเกียรดูหลายหนึ่งการความตระระบบปะปฏิจจุนการความตระบังไตรทมทมปะปฏิจจุนแต่ลือกาละบายออนบานแต่เกิดละบายชอบเบาหายหนึ่งเนี่ยแต่ชอบเบามันไตรทมทมแต่ชอบเบาขนมจูเราทำมาบอกกอดหายจะลืมวยเนี่ยแต่คลอกความตระบอกกอดเมียนเนี่ยไปงานเล่นอันนั้นงานเล่นจากหน้าลืมวยกรมพลซีไอซีไอ้เมียนกรมพลภูมิขมายกรมไอ้จารนักธาตัวจีนเนี่ยมันบานตัวรองครัวตัวหดนะจับโดนโจกบก่อนเนี่ยเซ็งๆกับบ้านตัวรองครัวเราปริ้งเช่าเราปริ้งเช่าที่จองเดชาทนายเสร็จกันเตอร์หรือว่าทนายชอบเบาเตอร์มาเนี่ยมันนั่งกระทำเมียนเกชอบเบาเมียนเกเบาประแจงเลยแจงวิสัยอาจารย์นะรอบแจงวิสัยให้คนแบบเท่ากระทำกะเบาประปวดร้อนส่งไปแต่เมทองทองกายกายมวยสักพรำนั่งเกาะบานไปชอบเมาโดยสาวปุ๊กเคยกอดชอบเมาในมลายนั่งควยกอดออกสังคมอย่างคลังอาชีพทานเลยจะเปรี้ยวเลียได้บอกโอนเพื่อสถานระบอบนั่งรวดรวมยินทานมาสมอคนบาทสมอคนนั้นลูกวันเดินปัจจัยกระบอกกระไม้โหหายแต่ต้นทานนั่งสมนุขยมบาทจอดสู่ลูกชายตั้งปีอย่างละอ้อเอ็ดจ่อให้การได้เลิกล้างทางลูกคนมันนั้นจงกรานี้ทางยืนต้องออกนี่มีการอ่านกลัวให้ลูกพยนะโดยจิลูกดีเกตรับเลิกล้างทางไอเกกทางกระบาทมยิงครูนู่นให้รถทางบากระบาทมยิงครูนู่นก็ล้อเมาเรื่องเนี่ยตีปรึกษาเนี่ยสหการอะไรนู่นไปจันตีปรึกษาเนี่ยจำนวนการนู่นไปจันเลยลุกไปเราหดดอทางไปจันเชียงสาวรถอเมริกาตีได้เชียงห้ามนายให้มาดาวกลายมายังกระทั่งกดไปหาเยี่ยนอมมีอัตโพลใจมีโลกแข็งแรงให้ไอ้นอมมาว่าประตูระบบโลกแข็งแรงด้วยการไอ้ทาร์เบียบโครงการดักนอมประเทศไอ้ผู้ประเทศที่จะมาให้กลายปีตัวลำไส้เจียดามบาดกลายปั้นแต่ลูกคนมาดับไปนี่เอาไว้ได้ลูกคนมาในบ้านเพื่อคือการตากระเลือดดามให้ชาวบ้านมีการเงินชงได้ให้ชาวบ้านกระจังสู้สำรวมมวยนี้จะดอลลูกรีเกียผ่องได้มูลหนึ่งโจดอสมนูทำไมจังดังทาทอมบันดาโลกรีเกียตายจะตามตานในยุโรปไตรทำไมจะให้โดยนี่ลูกคนมาได้ไงเดตีดับผมใบแคมเพลคายบัมคายผมบุญคายดับไงที่ดับผมใบทาเพลคลายอยู่ประจวนนุปติกรรมประจีนนั่งนั่งคือทเวปาตกรรมไอ้กีบานเรียบขบุญฮาวทากรูดอุดิขบุญสันตะซอกหรือก็พนายคัมพลิสโยธีจะดำละดำใบรังตุบดำใบกาปีอะไรลงเมียนทวีกาปาตกรรมเมนเดอร์ไงนู่ปันได้คนมาได้มาในเยจบ้านนะมาดองให้จีพีดองท่าบองโอนขมายโปรไซรวมเชียร์ต่างอ้อส้มทวีส้มในเยจ่อปัจจัยจะบอลจ่อจะซึ่งใส่เพียบบองโอนเหม็นเมียนโตเต้แต่ส้มบองโอนกำทวีปาตกรรม
Time mà đọc bên đi, bóng ổn ở bàn phương bạc cảm thấy con tên là gì và tranh dự bó tôi sẽ nặng bóng phụ quật đôi chân nó sắp thay dự đàm hát ở vay bài tôi chỉ chắc phụ quật đã cục tập vinh chẳng bạch đi rưu mũi có lô con xe lô con mà nét nâng phật chìa mà nụ này dễ xây thơm sẵn ở trong này trong đi ta lô con mà nét ai chỉ có bà sao gần ba chiếc ở phúc rưu mũi có đôi kia thế lô gà đi kia bà chẳng lại đi cho mọi lô chúi bỏ sai thân tích chất bán tới tiền thì bước mai dương miên thiện chán miên là cái đây sẽ không một môn kháng nè ថានយោបាយរដ្ឋមន្ត្រីក្មេងថ្មីនេះនឹងអាចខ្លាយទៅជានយោបាយរដ្ឋមន្ត្រីល្អហើយមានទស្សនៈនិងមានចក្ខុវិស័យខ្ពស់ល្អជាងឪពុកបាទហើយចំណុចនេះខ្ញុំចង់ឲ្យលោកជួយបកស្រាយបំភ្លឺតាក់ទងទៅនឹងសំណួររបស់ខ្ញុំបាទចោតសួរនេះបញ្ជាក់បន្ថែមពីលោកវណ្ណរិនបន្តិចទៀតបាទទេទៀតសូមក្រុមជើងបាទអរគុណលោកតំលត់នឹងព្រឹត្តិការណ៍នោះគឺខែ8ណាដែលថ្ងៃទី18ខែ8ឆ្នាំ2021ដែលថា រួមគ្នាធ្វើបាតកម្មនៅមុខវាំងហើយហ៊ុនសែននិងហ៊ុនម៉ាណែតនឹងខំលើកតបរៀបចំយ៉ាងកក្រឹកកក្រែងបំផ្លាញថាវិការជាតិក៏មិនតិចដែរភ័យខ្លាចគិតគេដាក់ផុសថាប្រុងធ្វើបាតកម្មនៅកន្លែងមុខវាំងនឹងភ័យស្លន់ស្លោមែនតែខ្លួនឯងខ្លាចថាមានអីសន្តិភាពឯងអានឹងខ្ញុំសួរបកមកវិញប្រទេសដែលមានសន្តិភាពបែបនឹងឬ ដែលគ្រាន់តែប្រជាពលរដ្ឋគិតថាប្រងធ្វើបាតកម្មរូបការធ្វើបាតកម្មជាសិទ្ធិមួយដែរណាបាទគំពីដោយរដ្ឋធម្មនុញ្ញនេះអាចមានដីត្រូវទៅហាមឃាត់គាត់ទេហើយប្រសិនបើគាត់នៅធ្វើបាតកម្មធ្វើទៅតាមសំណូពរគាត់ភាកចារនឹងទៅបាទអានឹងវាជាប់រឿងហើយគាត់ក៏មិនទៀមទាឲ្យហ៊ុនសែនចូលគុកឯណាវាទៀមទាអ្វីដែលដូចជាបាតកម្មពេលនោះគឺប្រឆាំងនឹងសៀលវីឌីធីអេ ហើយយើងដឹងថាសៀវីឌីធីអេនេះជាទឹកដីនៅតំបន់អេសាននៃប្រទេសកម្ពុជាមានបួនខេត្តដល់ត្រៃគ្រីមរករីចេះសឹងត្រែងហើយជាទឹកដីរបស់ពលរដ្ឋខ្មែរទាំងអស់គ្នាមិនមែនតែទឹកដីរបស់តកូលហ៊ុននេះណាហើយយើងគិតទៅគ្រាន់តែគាត់ស្រែកការពារជួយការពារទឹកដីផងបានដូចជារឿងមេដាធម្មជាតិទាំងអស់ហ្នឹងគឺគាត់ការពារ ធម្មជាតិកុំឲ្យហ៊ុនសែនបន្តបំផ្លាញដឹកឈើទាំងតោនជោបបិណ្ឌពេលណាឯកាបំផ្លាញទីទីយកទៅឲ្យយួនឲ្យចិនឲ្យលួយឲ្យបរទេសអស់ទៅហើយនឹងហើយយកដាក់កប៉ាល់វាលួយដាក់កប៉ាល់ខ្លួនឯងហ្នឹងឬក៏ដាក់ឲ្យមន្ត្រីពួកអង្គការនៃទុនពុករលួយដែលជុំរោគជុំវិញខ្លួនហ្នឹងដូច្នេះការធ្វើបែបហ្នឹងវាគ្មានអ្វីខុសនឹងរដ្ឋធម្មនុញ្ញទាល់តែសោះបាទផ្ទុយទៅវិញហ៊ុនសែនហ៊ុនម៉ាណែតគួរតែជួយអរគុណ
ហើយគាត់ក៏ស៊ូមតិប្រជាយោបល់ធ្វើបាតកម្មប្រឆាំងពួកប្រៃការខ្លួនឯងហ្នឹងឈប់ប្រៃការទៅអានឹងវាចប់ហើយគាត់មិនទៅចង់ធ្វើបាតកម្មឯណាបាទគាត់មិនទៅចង់ស្រែកគៀមទៀនណាទៅធ្វើតាមច្បាប់ទៅប៉ុន្តែច្បាប់ខ្លួនឯងច្បាប់ជាអញជាច្បាប់អង្គុយលើច្បាប់ទៅរហូតហ្នឹងច្បាប់មានស្តង់ដាពីរហ្នឹងអាណាធំដែលមិនដែលខុសច្បាប់ឯងខុសតែអ្នកតូចឬក៏មានបាក់ពួកខ្លួនឯងមិនដែលខុសច្បាប់ឯងខុសតែអ្
con yang mấy bờ rì con số bay đã share like Facebook mình bán phong nâng kỳ đề ca mà prap thao là lâu dây số bay đã biết thay yuôn ở yuôn châu sọc cháu nào lâu nâng nâu cho bàm bâu nên lần này nó hay nâu rật này thì đi đạo bọc kia mai nâu cái bài bán phong chọc trú nâng tổng o cái lấy tuôn lô đề sát nâng cứ yuôn cục rôn tổng o tổ lê tam tổ lê đây tổ tam trung bình tổ lê mê tổ lê sạp nâng biết o nâng sát chì biết mình sẽ làm bên tên tớ vì biết tâm trâu biết chứ chả biết tâm trâu tiết và để cho cái này dây thay dương mình bán chạp cái đá cốt cái này dây dùm bì ca để dương chôn mà khó chạp bạc bán khai rồi thay vì bạc khai tôi chui con bia miền ca các bạn có hôm đặc nôm đây bùn rồi đi hôn sàn chìa bộ phương ở bộ quật nâng bài tôi chìa nôm khía con trô ở biên xa mạc công xanh xanh chỉnh châm phụ để đại khoa chấp bạc nâng mình trăm tài ảnh hình nhạt ở kê ruộng nâu đời xa chấp bạc tế thêm tiền riêng chôm cả lãnh ở kê ruộng nâu đời xa ruộng tiết đại chỉ buộc mãi phẩm ăn liên nhé để nâu khảo bạc tế nâng phẩm ăn liên nhé ảnh trọng nâng cà ri con bạc nâng khó rút râu hay đoàn tiết công chê thầy đi dây tha ô mình bạch trang thơ bạc tạc cam tế ri con bạc mình bạc nâu tiết hay biến sức ca pia rốt ở thơm nâng tạc khu bạc lãnh nâng sẵn thị thị nhạc không phá rít qua miền hay bây giờ sắp bên tên tớ bây giờ bố rốt cất bên trong bàn ấy cất trong ai tớ rốt thay bà thơ trâu ta thơ ai cổ rụp sức bà nụ ai miền
ប្រជាធិបតេយ្យពិតប្រាកដទៅនេះក៏ចប់បានតែប៉ុណ្ណឹងហើយទៅជាចោតគាត់គ្រប់បែបយ៉ាងហើយដាក់ទួបដាក់ទីញមកសម្លុតគម្រាមកំហែងប៉ុន្តែខ្ញុំយល់ថាអាតង្វើបែបប្រេងផ្សាយនឹងប្រជារដ្ឋខ្មែរក៏ដឹងកាន់តែច្បាស់ហើយឥឡូវនឹងដូចជាយល់កាន់តែច្រើនប៉ុន្តែនៅរួមចាំតែពេលមួយទេខ្ញុំពួកយើងនឹងជំរុញឲ្យស្មារតីជាតិនិយមនេះផុសផុលឡើងបងប្អូនខ្ញុំអត់នឹងខ្លាចទៅដឹកនាំនៅតែច្រាមមកខ្ញុំប
ពីក្រៅអីវៃឆ្ងាយតរទៀតទេបងប្អូនត្រូវចូលរួមព្រោះប្រទេសខ្មែរជាប្រទេសរបស់យើងទាំងអស់គ្នាមិនមែនជាប្រទេសរបស់តកូលហ៊ុនផ្ដាច់មុខតែឯងនឹងទេហើយយើងជាខ្មែរយើងត្រូវមានសិទ្ធិបាទជាមានសិទ្ធិការពារមានសិទ្ធិទាមទារនៅសិទ្ធិសេរីភាពរបស់បងការពារប្រទេសជាតិព្រោះការពារប្រទេសជាតិគឺការពារប្រទេសយើង ណាហើយបងប្អូនមករស់មនុស្សណាមករស់បងមកផ្លាញយកជើងទៅសយកដៃរណៃទៅបាត់នឹងវាភ្លៀងវាលិចផ្ទះវាដួលទៅយើងយ៉ាងម៉េចទៅវិញនឹងសួរថាតើអនាគតមានផ្ទះរស់នៅទេពីផ្ទះនៅបានគេទេពីអត់ទៅរួចបាទយើងការពារសិទ្ធិរបស់យើងគឺការពារជីវិតរបស់យើងព្រោះមនុស្សដែលរស់នៅត្រូវការសិទ្ធិមិនចឹងទាំងអស់គ្នាបាទត្រូវការសិទ្ធិមិនចេញមតិមនុស្សមិនសត្វឯណាមិនមែននៅស្ងៀមទោះបីសត្វក៏វាត្រូវការព្រុសត្រូវការលងាវដែរមិនអាចឲ្យមិន
tiết mình đúng mình bên mình lúc lúc đi kia nhắm trăng số lâu muối xuống xu thả ti ho thả bây giờ bọn tham ai mua chấm nón để ban miền prạ thả vì ca tràn trai vì bò bồ hồ hi hay kê sờ lạnh nâu sóc sơn phiệp nông bên tên bàn tay vay để nhắm trăng số lâu bàn tay thả mình đúng dưỡng mà mình chỉ sát tê vay để lộ lực mạnh nhất trong miền chấm nón mua trăng số lâu bà sân chim mình đúng mà nè cái ao prạ rập rồi liên là lá hai cái ao mai là hai nhắm bay ngay mùi bay bay pê không mùi thay bắt cái ao nó không cốc bắt ao dễ ấy tiền dễ cái mình dễ mình bán tàu na cái tàu bán là nó tàu không cốc tới bà sân chỉ lốp sóc chặt tàu lôi nâng nâng à hai ba nâng nó không cốc đây mình biến sức từng ao nâng đại tế đi cái sóc chặt cò ru nó càng cao để biến sợi phim cục giang bạc chỉ mình nâng cho anh lốp chặt tất cả chia sâm đua lõ hay nhầm khơi phụ ở lộ tiền ở lộ để lộ thiên sao mà xây tha tha vừa lấp tiền lấp á na mình nuôi luôn nấu trâu ca này dê trâu ca thì chơi kia trâu ca xịt sợi phim nó không ca phải chơi mặt tệ ba hay ban này tha trâu miền côn ở thô miền ca của rục kia miền miền đôi dương chỉ điệp xu kia thoại bồng cung và song đằng thanh an tạ sạ đằng côn đằng tô đằng bạc đằng bôn đằng đệ đằng chiều đằng so đằng mau anh nói sao ta riêng để mình để trâu trâu yol anh chẳng bảo mình khơi mau hay ai tha so mày cát và dương khơi đang tầm bơm về ruồi chít prai ai tha em mày cát và đang tha hồn sai đang cố rồi lui khobat chít hay ai tha hồn sai lo giang mày cát và chẳng bảo mình ai cái chọn mình chọn ai cái đi quấn phơ phơ lo tới và tha phơ lo hay chui chít co sang admin lôi chụp bẹ kê rob liên lôi chụp bẹ sao mày sao mày lần nào lúc chưa rob quân rob rồi liên đà là lâu nữa lang tụi nó phải rồi liên lái rồi là song ca prạ kê nữa tăng bị chăm chỉ sập ra món này hay chụp bẹ kê rob quân liên đà là tham tiền đôi bay tận đập quân liên này tụi chụp bẹ chân chụp bẹ chụp quân kure khơi đặc chay bol kê là hốt ni pu nhặt chay mong cái thao tiếp à anh chẳng mình ao gì đi quân mấy cả mình chọn thơ bài một nương mình chọn ai gì đi quân tới chụp chay lôi nâng vừa mà prạ tiền không prang thơ đây khuôn anh tự hay vừa mà lôi mà tiếp bàn lôi mà tiếp mình bên vừa đã ai bị chia phố đó đây nè ấy breaking for non đại châu nè và lôi lôi là nam lôi khăm ai lôi lôi dương tổng ngọc nè sờ coi bị chia lai hôn sen nè say tiết airport là airport ngay bà vừa dân ho đại châu ấy chẳng tàu anh vừa xong hết xong phải tới sao cứ ta khuôn ai bằng plain lôi đi ho phần nâng hai đi là cáp tới sao lôi rộp liền chiếc rất rộp bài anh coi cho loại chân năng mà này phần là nghe ạc miền phỏ hay tổng vợ bạp nước mà nói kì đi quân giáng mạch xưa ta đi làm trái ban lời của mạng bây quân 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 liên đà la quân quân đà la thì không được khai bí môn và lâu nữa bạch đó phạm tổ bộ mùi quân vô đồng năng đi ai tổ tuôn ban tổ tuôn lời ban phạm quân đà la không được khai hay phạm quân đà la không được khai và dân vô một quân nâng đọc đừng sai sập chân năng mới mình trai ấy tổng ọc nhưng quân tuôn lời ở mơ chọc thì dân tập phạm quân đà la vô một kết ạ phạm quân ở lá vô một quân nâng xe sập khái nó xe sập chân nắm mà chân nắm liên đọc bí quân nâng xe sập và bộ ôn buôn rồi bẹt sập khái nông
không buồn không xe sập chân nam nương chẳng vô một con đường pram buồn máu dựng con nội tràn bà đó nè pi liên buồn sàn pi liên buồn sàn nương mà đi là ca buồn mà con nát hay cho anh đi là ca buồn đọc đi là ca anh nghe ta hay tia villa no dark mau no twin chui chua và nó hiểm ơi lôi pram phun lên đà la pram phun đà la nó mà khai phun đó mà buôn lôi spai sập khai nó giờ bà con máu khơi bắn hay cho ai na tới prejik đây châu rừng cờ biển cờ pal hoa đây châu biển lôi bên đó giờ mà co sang rộp xàm hay đạt chụp luôn này đúng không chẳng biết ở đâu hay chẳng có bài ham khơi cái tha ca ri quan nó biển ri quan tiếng tiếng ngơ tiếng ri quan cả bọc mình chẳng thế vì pro anh nói kết bị riêng trái thế nè lục lục tầm đột chả bạn nói như bật tục âm bị trái là hơi bình chân cho chụp này bình chân lục con sai score ngoài bài lục lục thì kia bà xin cho ớt trái cả tục sáng pi pi liên mình đó pi liên cả lá đấy mấy pi liên sai pi liên buôn sen pi liên buôn sen lôi pram puan thôi nhập kia lôi pram puan mà sao mai buôn pram puan đi bạn pi puan đi pi puan pram rồi bạn nhập kia lôi ở trên phòng hay xưa tha anh nói về sao hết sao phòng lấy lôi nước ba pina mà bờ mình lụi chìt bờ mình chạy bờ kê vô mô vô mô bông con con chào hôn anh tình giả là bộ em bị giao dây khai mong dây hôn sáng ở bàn ca ai bên về khát về dưới cái này và ta là lực trua trua dây lực trua trua tha vì ở xong hẹt xong phò vì trua dương tầng ốc nía đài chia bị chia bộ rốt nắng chia mà chạp tê và mình bên bật tê là bộ hôn sáng tê chẳng dương tâu tè tiêm tỉa nó quay đài dương bắt bỏng trâu vô máu chun bị chia bọt bình nhom pin chết nâng phía lô thiên xong là si để bậc ca cho là nhom dây mà bảo để quay phịch cho là ná chiết ta sử ruột cô bấm non thom muối cứ tiêm tía mà pe na để cho là được bàn chuộc chế bằng hồn vô trộm sầm bát tập cô hôn nâng mong gần dây cho ba nà cứ lôi cả tầng của ma nâng vô mà xong nè để xong chụp bẹo bấm non kế nè sập ngay bấm non buồn khó đừng mấy lô tâm luật đồ quan đến lượng máu ạ, cứ quật ăn miên lôi son thế, rồi bay mà bay bàn bực phải là ngay hay miên kia bật tia là hô chân tớ biết lôi nào việc như tớ ăn miên lôi son rồi prạ tinh bay tinh tinh mà hộ bà hai con nhà mặt bàn phẳng nương chân mình tự miên mà chưa bay để thôi cho mình tên sầm lạp hụt công sầm lạp luôn mà bò vôn to su nên hiện nay để bộ miên bộ non vôn co nâng hai cứ trâu châu rùm chúng vui cho na nâng cụ ấy dương nâng bàn dương ai cụ tầng on nâng vui luôn mà bình với pro ăn miên bầm non tụi con tụi lục cho tụi con, bê na để cho na sùng cua cho na sùng chiết sùng tàu, cho na chiết to su nương chiết nè, cứ chiết ở cả mùa đỏ lo, sầm ra bầm ôn chưa đùm chiết, cứ miên bầm non chụp bẹ để na để dừng lục cho tụi con tàu bầm ôn luôn nương miên sợi phiệp tam tàu, nít chỉ cách sầm khăn nữa na để dừng tàu chấm á, hay phần tái muôn nương dừng đo chụp lại nước bầm ôn tàu châu luôn mà phò phò láng ở đôi bờ tây bầm là đây, nhắm tàu thì nhắm tàu thì dễ đà khi mọt lại ở nhớ đi, thì pua đó đó đậm nạ ca mũi thầy dương mình ai trôm to là tiệt bàn thế bờ tây khmai dương mình chỉ bờ tây là bò thổ hồn nát chân chân dương tàu ruộng kia rong tiết dương praka chư chấp praka chư chết tôi chia chư chả là bày to su prayut đô phụ đại cai bàn tam bẹp hưng sa tam bẹp nam mũi đó chỉ chăm chết cùng ơi đi thoi sò dương tàu thơ chết chìa phơi crack co crack riêng ở tàu thơ chết chìa phơi chụp ba nghe pe na đại bom phun miền tục sau sừng rèn công ao kết tha ô nâng bà na sợ nâng ở tề dương trâu chui khnề về buộc miền trâu na yun chân thay na mà chui khmai chân khmai chui khmai muốn ai đề vẫn chưa còn gì về đường nè để miền các bà yun khun khmai thế này hiện đường gì đường các bà khmai khun của khmai đây bà sùng ở con lục này kia bà thằng con lục này bà thích bà này lục thêm lục bà sùng chơi sùng chơi bà cho rum tập đi riêng à mà nước trai ca sợi phết bà trai ca sợi phết kiếm lôi bà không trong cho rum lại nhân tích với riêng bà sùng chơi tham nhau mưa tay này không dễ chỉ tu tay riêng mà nước trai ca sợi phết mình chơi là tại chiêng trai ca lôi trong giờ khi họ thích chân mùi miền ở lại nâng tăng thì lục gì tinh à tầm này thì bay cái thằng chờ anh nói tiếp bây được bao lâu thì nó sẽ bắt đầu dịch tính những cái thà về cái chốt off sản phẩm hai dân khơi hai thà nét lại riêng chết đăng nét lại vẫn bất nhất thì chăm cho ra nên thì miết bắt thì sao đến miết riêng chết đăng cho ra hai thà vây bàn thì nét chẳng luôn sốc chất mở luôn nơi xã đoàn mà đây rốc chất mở luôn nơi thì Canada sốc chất luôn nơi thì Việt Nam nơi Australia đây chúng ta và nét nét chăm thì tranh mà họ cứ tham mình trầm với tôi chia ra cái năng thì chăm ao prakai giang
trơn cái đó khang semiconductor khang AI ha ắt miên tế chân chân mình riêng cho hai trăm tỷ chân bị tế chân đời xa tại mình nữ dương mình mới trăm tỷ lôi để bọn con ruột caro nơi đã bay ao sợi phết hoặc là con trai cái thằng mình nữ dương phải cả mình chân mặt thế phải cả mình chân sắc cam mà phê bởi vì chồng nét chết năng dương bằng hai tỷ cái thằng dương ác thừa bàn dương សម្រាប់ជីវិតកូនទៅថ្ងៃមុខប្រហែលម្នាក់ម្នាក់ចង់មករស់នៅប្រទេសដែលមានសេរីភាពទីអូស្ត្រាលីទីកាណាដាសហរបរដូចការចំណងមានបញ្ហាយ៉ាងធំដើម្បីសម្រាប់ការពារសម្រាប់ទុកសម្រាប់ទុកដើម្បីកុំឲ្យប្រជាជនយុវជនចេញពីទាំងពីប្រទេសចិនហើយរដ្ឋថ្ងៃនេះមានប្រជាជនចេញច្រើនណាស់ខ្ញុំនិយាយថាគេអត់ចង់រស់នៅទេដោយសារតែមានការជីវសង្កត់ដោយសារតែមាន អត់មានថាមានមតិប្រឆាំងមានគាត់ថាគេមានអត់មានរិះគន់គាត់ថាមានមតិថាមិនយល់ព្រមឲ្យគេធ្វើប្រតិកម្មហ្នឹងក៏គេចាប់ដែររឿងទីអិលវីដានីទីអេដូចគ្នាគ្រាន់តែមានមិនប្រឆាំងទេគាត់ថាមិនមានមតិមិនយល់ព្រមមិនយល់ព្រមមិនយល់ព្រមហ្នឹងរិះគន់ប្រឆាំងខុសគ្នារបស់បងលោកវណ្ណរិនលោកយាយម្នាក់គាត់ព្រួយបារម្ភថាកុំឲ្យធ្វើអីគាត់យាយហើយគាត់អត់ទាំងចេះអសផង កាន់តែប៉ុណ្ណឹងទៅចាប់ទៅត្រប់ផ្ទះមែនទេម្ដងថ្ងៃនេះមិនទាន់ដោះលែងគាត់ទេប្លាយសេរីភាពមនុស្សយើងរស់នៅរាល់ថ្ងៃបើសិនណាគ្មានសេរីភាពបច្ចេកទេសដូចថាម្ដងក្នុងគ្រួសារមួយយើងព្រឹកទឹកទៅក្នុងគ្រួសារយ៉ាងណាបើសិនណាកូនគៀតសង្កត់ទៅបញ្ចុះថ្ងៃមិនអោយកូនធ្វើនេះមិនអោយកូនធ្វើតើកូននឹងចង់នៅជាមួយគ្រួសារហ្នឹងអត់នៅជាមួយប្រទេសជាតិក៏គ្នាបងប្អូននៅពេលដែលយើងម្ដាយឪពុកនៅពេ
ជាសកម្មភាពមួយដែលធ្វើឲ្យប្រទេសជឿនលឿនក្រុមហ៊ុនជឿនលឿនប្រទេសមួយទាំងមួយជឿនលឿនទៅបានដោយសារតែការមិនចេញមតិនេះបាទសូមអរគុណបាទសូមអរគុណដល់លោកវណ្ណរិនត្រឹមត្រូវណាសំណួរដែលខ្ញុំសួរទាំងនេះសួរចោតសួរទៅដល់លោករីគីនេះហើយលោកក៏មានចម្លើយយ៉ាងក្បោះក្បាយដូចគ្នានឹងលោករីគីផងដែរថាមនុស្សយើងទាំងអស់គ្នាជាច្បាប់ធម្មជាតិច្បាប់ធម្មជាតិសំបីប្រពុតក៏លោកសំដែងដែរថាខ្ញុំមិនមែនជាវត្ថុមនុស្សនោះបាទបាទខ្ញុំទៅបិទបងទីបានមិនមែនជាវត្ថុមនុស្សនោះបាទមិនដឹងយកត្រូវមានសិទ្ធិឲ្យខ្ញុំយកប្រៀបធៀបប៉ុណ្ណឹងល្មមយល់ហើយបើខ្ញុំស្នាមមិនខុសទេសំបីតែប្រពុតលោកសំដែងថាឲ្យយើងចេះមើលធម្មជាតិធម្មជាតិមិនអាចកែប្រែបានទេហើយមនុស្សយើងខ្ញុំអត់ទីហោះនោះស្រស់អាមេរិកខ្ញុំមានស្គាល់កូនខ្មែរយើងជាប់គុកហើយគេថាមានបាយ 3 ពេល ហើយមានបាយ3ពេលហើយមានធីវីមើលមានពុកដេកហើយគ្រាន់តែនៅក្នុងគុកថាវាធុញថប់វាចង់ដាក់បោះដល់ថ្ងៃចេញហើយសួរថាគេបំរើដោយស្ដេចហើយហ្នឹងឯងនៅក្នុងគុកអាមេរិកហ្នឹងចុះហេតុអ្វីនៅតែមិនព្រមនៅក្នុងគុកទៅបើស្រួលម្លឹងម្លឹងហើយការធៀបពិតច្បាប់ធម្មជាតិមិនអាចទេមនុស្សសុកចិត្តចង់បានសិទ្ធិសេរីភាពក្នុងការដើរហើរក្នុងការបញ្ចេញមតិយោបល់មិនគ្រាន់តែគ្រាន់តែញ៉ាំអាចដេកលក់មិនប៉ុណ្ណឹងទេ ចឹងហើយបងប្អូនយើងយល់ច្រឡំហើយអ្នកសុកម៉ែមួយចំនួនថាលោកខុនសែនចិញ្ចឹមឲ្យរស់ស្រួលប៉ុណ្ណឹងហើយចង់បានបណ្ណាទៀតធៀបពិតបើលោកយល់លោកខុនសែនទៅដាក់ក្នុងគុកឲ្យកាត់ប្រសាបាយមួយថ្ងៃ3ពេលឲ្យពុះខ្នាយធីវីកាត់មើលកាត់សុកចិត្តអត់តែកាត់មិនសុកចិត្តទេដូចតែគ្នាហ្នឹងចឹងលោកទាំងពីរលើកឡើងត្រឹមត្រូវណាស់ហើយខ្ញុំអរគុណណាស់នូវចំណាយដល់ល្អនេះហើយឥឡូវនេះខ្ញុំបានសូមឲ្យលោកឆ្លើយថែ
ประเทศไทยจานเลือลบแต่เราได้จับเกจับดามดามใบลุกลุยตังเตรียนโรคมือเนี่ยนาได้ประเจงเจ้าละนาด้วยกับสกัมเพียไอได้โทรใจเมาเกนึงจับให้การได้ทุบแบบนี้ยื่นปลุยบารมีจมพูบองปนขมายื่นปัตย์สมช่ำจังสู่ตาตาโลกมีนเปียไปจะไว้ปนัมพญาดาวบองปนยื่นได้ตีที่ได้กดเหมือนตัวบางกีตัวบางกีจับนู่นกับอ้อก็ปลุยบารมีให้มีการเลือกตึกจัดแบบนาคลาดำใบดาวปูกดให้ตีพี่สู่ตาตานกครองปัจจุบันเพียบนี่คือเชียประเทศเรากระเอากระกงมุ้ยคือเตะต้นเรื่องกอกกุดแบบ
ក៏គាត់នេះខ្ញុំបាទមានការឆ្ងល់ខ្លាំងមែនទែនដោយសារតែរាជរដ្ឋាភិបាលខ្មែរយើងបាទដឹងច្បាស់ណាស់ថាក៏គាត់នេះគឺជាផ្នែកមួយដែលជាកោះរបស់ខ្មែរយើងផងដែរហើយមកដល់ពេលនេះហាក់បីដូចជាមានការស្ងៀមស្ងាត់មានការបកស្រាយបំភ្លឺទៅដល់សាធារណជនឲ្យបងប្អូនយើងយល់ឲ្យមានការស៊ីជម្រៅដើម្បីឲ្យពួកគាត់មានការជឿជាក់ទេវាហាក់បីដូចជាមានការរណេប្រណោបអបអែបអបខ្លោខ្លាយគេថៃទៅវិញដូចមិនមានភាពដោះស្រាយដោយមានការម៉ត់
ទី 1 គឺ ផ្ដល់ នៅ ហៅ ថា អនុសាសន៍ ក៏ ដូច ជា កម្លាំង ចិត្ត ដល់ បង ប្អូន យើង នៅ ស្រុក ថៃ មួយ ចំនួន ហើយ ទី 2 ឆ្លើយ នៅ សំណួរ របស់ ខ្ញុំ បាទ តាក់ ទង នឹង កោះ កុត នេះ បាទ ហើយ លោក មាន យោបល់ និង ទស្សនៈ បែប ណា ខ្លះ លោក អាច បញ្ចេញ ចែក ជូន ទៅ ដល់ បង ប្អូន ព្រមទាំង អ្នក ស្ដាប់ បញ្ជាក់ ថែម បន្តិច ទៀត បាទ ទេ ទៀត សូម គ្រប់ ជើញ ទូ ខ្ញុំ មក សូម លោក វណ្ណរិន មក សូម វណ្ណរិន សិន បង ហើយ លោក ឆ្លើយ ពុន ទៅ បាទ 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 ចំពោះ ខ្ញុំ ឆ្លើយ ចំពោះ បងប្អូន នៅ ប្រទេស ថៃ បាទ យើង ដឹង ហើយ ថា រាល់ ថ្ងៃ នេះ ថា បង ធัว បង ធัว របស់ ហ៊ុន សែន នឹង ចាប់ ធ្វើ ចាប់ ធ្វើ អន្តរាគម ចាប់ ធ្វើ ភាព ដូច ថា សហាយ ព្រៃផ្សៃ ហើយ យើង ក៏ ដាក់ ទន្ទឹម ខ្ញុំ មិន ដឹង ឆ្លើយ យ៉ាង ម៉េច ក៏ ខ្ញុំ មិន ដឹង ឆ្លើយ ក៏ តែ ចំពោះ ខ្ញុំ យើង បង ខ្ញុំ ថា គួរ នៅ ស្ងៀម បន្តិច សិន ចាំ មើល សភាពការ ខាង រដ្ឋាភិបាល ថៃ កូន តាក់ស៊ីន នឹង ថា មក ធ្វើ យ៉ាង ម៉េច ហើយ ខ្ញុំ ថា មិន យូរ ប៉ុន្មាន បើ ស្រណា រដ្ឋាភិបាល ថៃ នៅ តែ បន្ត ធ្វើ ដូច នេះ នឹង ដោយ សារ ស្ទុំ ក្រលំ ជាមួយ នឹង ឧបក្រឹតកម្ម អា នឹង និយាយ ហើយ ក្រឹតកម្ម ឆ្លង ដែរ ណា បាទ ក្រឹតកម្ម ឆ្លង ដែរ បើ នៅ តែ ស្ទុំ ក្រលំ ជាមួយ នឹង រដ្ឋាភិបាល ធ្វើ ហ៊ុន ច្បាស់ ជា សកល លោក ច្បាស់ ជា អង្គការ សហគមន៍ ជាតិ ច្បាស់ ជា UNCHR នឹងចូល អន្តរាគមន៍ ជា មិន ខាន ហើយ គេ ព្រម លេខ បាន គេ ថា គេ នឹង ធ្វើ គេនឹងធ្វើ តាម ផ្លូវ ច្បាប់ ជា មិន ខាន ចំពោះ ខ្ញុំ ខ្ញុំ យល់ ថា នៅ ស្គីម សិន ដឹង ហើយ ថា កំណត់ ដៃ នៅ ក្នុង ហ៊ុន សែន ហើយ រាល់ ថ្ងៃ នឹង ប្រហែល យើង នៅ ស្គីម សិន ចាំ មាន ពេល យើង នឹង បន្ត សកម្ម ភាព ទៀត ទី 2 ចំពោះ រឿង កោះ កុត ចំពោះ ខ្ញុំ រឿង កោះ កុត នេះ គេ ថា មិន បាច់ វិញ និយាយ វិញ ឆ្ងាយ គេ ថា ខ្ញុំ ថា សម្រេច ទៅ លើ ហ៊ុន សែន និង គ្រួសារ តាក់ស៊ី បាទ យើង ដឹង ថា ការ ស៊ុំ ក្រលំ ជាមួយ នឹង ហ៊ុន សែន និង តកូល ហ៊ុន និង តកូល តាក់ស៊ី នេះ ជាមួយ គ្នា ដោយ សារ ការ រក ប្រេង ឆៅ ហើយ នឹង អូស្មាន ហើយ លើ ថា ការ ប្រេង ឆៅ និង អូស្មាន នេះ នឹង អាច មាន តម្លៃ រហូត ដល់ 300,000 រៀល ដុល្លារ ហើយ ការ រក ប្រេង ឆៅ និង អូស្មាន នេះ បើ គេ និយាយ ថា បើ ប្រក ប្រេង ឆៅ នឹង អូស្មាន នៅ ក្នុង ដី កម្ពុជា កម្ពុជា បាន 60% បើ ឃើញ នៅ ដី ថៃ 40% រឿង 40% នេះ គឺ ជា រឿង មួយ ដែល ធ្វើ ឲ្យ ប្រជា ជន តែ ប្រជា ជន ថៃ ទាំង បព្វ ឆាំង ថៃ គេ មិន សប្បាយ ចិត្ត ហើយ ជន ខ្មែរ យើង ក៏ មិន សប្បាយ ចិត្ត ហើយ ធ្វើ ប៉ះ ពាល់ ដល់ រឿង កោះ កុត នឹង ទៀត ដោយ សារ តែ កោះ កុត នឹង បាទ តាម ពិត ក៏ ឈ្មោះ កោះ កុត ទេ ក៏ មិន តែ យើង អាន តាម ថៃ ថា កោះ កុត តាម ពិត គេ បក ថា ឈ្មោះ កោះ កុត បាទ កោះ កុត ហើយ មិន បាច់ និយាយ វិញ ឆ្ងាយ ថា រឿង នឹង ខ្ញុំ ថា ហ៊ុន សែន អត់ មាន ហ៊ាន តវ៉ាអ្វីទាំងអស់ដោយសារតែត្រូវរើជាមួយនឹងតាក់ស៊ីបើស្ិនណាគាត់ជាតវ៉ាបានស្ដីថាពីរឿងការបូមប្រេងឆៅនិងរឿងអូស្មាននឹងត្រូវការទៅគឺថានឹងលុបចោលមកហើយគូសាហ៊ុនសែនគាត់បានលុយទេពេលហ្នឹងពីព្រោះអីដឹងថាប្រកូលហ៊ុននិងប្រកូលតាក់ស៊ីនឹងគឺថាជាអ្នកពុករលួយដូចគ្នាហើយនឹងអាចនឹងមានលុយពុករលួយយ៉ាងច្រើនបានចូលនឹងអាចចូលដល់ខបៅហ៊ុនសែនបានហ៊ុនសែនអត់ហ៊ានតវ៉ាទេប្រកូលហ៊ុននឹងនៅស្ងាត់ស្ងៀមហើយយើងបានច្បាស់ហើយទោះជាមានការវិនិយោគទៅក្នុងការកោះគុជឬមួយនៅដីសមុទ្រណាដែលដីសមុទ្រក៏ដោយក៏ថាតកូលហ៊ុនប្រទេសកម្ពុជាអត់មានលុយធ្វើជាវិនិយោគទេម្ល៉េះពឹងផ្អែកទៅលើថៃទាំងត្រង់នោះហើយអ្វីពឹងផ្អែកទៅលើគេហើយយើងសុខចិត្តស្ងាត់មាត់គេយកអីយកទៅរឿងហ្នឹងគឺថាចំពោះខ្ញុំតកូលហ៊ុនកំពុងតែចាំលៀបសការៈចេញមកពីតកូលតាក់ស៊ីនអំពីបញ្ហាវិនិយោគប្រេងថៃបាទអាហ្នឹងមិនបាច់និយាយរឿងពីរឿងដល់វត្តសាស្ត្រ1907ពីអរញ្ញគមបារាំងហ្នឹងខ្ញុំអត់បាញ់និយាយគឺថាបាទបាទបាច់ឯងបាទនិយាយហ្នឹងបាទបាទបាទខ្ញុំសូមស្វាគមន៍ឲ្យសំណឹងទេបាទសូមបាទអរគុណហើយអរគុណណាស់ល្អមែនទេឥឡូវនេះខ្ញុំបាទចង់បំបែកចំណាប់អារម្មណ៍បងប្អូនប្រិមិត្តដែលស្ដាប់ឥឡូវនេះមកជួបនឹងវគ្គក្មេងរបស់យើងបន្តគឺលោករីគាតកតងទៅនឹងសំណួរដដែលហ្នឹងលោកអាចចាំបានបើលោកចាំបាននោះទេលោកសូមជើញឆ្លើយចាស់សូមគ្រប់ជើញទៀតខ្ញុំសូមជម្រាបបងប្អូនដែលនៅក្នុងស្រុកថៃជនភៀសខ្លួនទី1ណាយើងរក្សាសុវត្ថិភាពខ្ញុំដឹងថាបងប្អូនឈឺចិត្តហើយក៏មានការឈឺចាប់ខ្ញុំនិយាយដដែលនឹងឈឺចិត្តនឹងឈឺចាប់នឹងបងប្អូនចិញ្ចឹមចិត្តឈឺឆ្អាលនៅក្នុងបេះដូងជានិច្ចព្រោះខ្ញុំអោបសុំឲ្យបងប្អូនធ្វើបែបហ្នឹងព្រោះយើងកាលណាយើងតវ៉ាឡូវ
tiêm tia lâu dựng đăng thà về miền phù về về miền cập bờ về miền chlam đời lô cầm lấy quận miền bắc sang hàng chừng lô cái bài nâng hàng chừng ắt bà bà tê bằng phôn dừng vô chết bằng phôn này dừng chọn đằng thà tá rồi thà rồi bọc nâng phơi sạ ca kia chủ mui rồi thà bị bà thay to rồi tiệt đi cái giang mày dừng cái bông tê rong chấm tá UN chlai tọp giang mày vừa ca chập rum lô sứt menu rồi bọc UN មនុស្សរបស់ UN នឹងមានន័យថាមនុស្សដែល trâu ban thì chặt tiền đầy vì UN mà với như anh ấy bị ai vừa để thua cái lãi nữa à chẳng UN kê nâng thời ca chỉ mui thay cái hết mấy co không cả này bạn nâng nữa thì chặt phải chun to là tiết bạn đang tập vụ cơ chiến miền Hà này pay phù hợp mà lần hai đôi chia mấy sợi mình đấy để chặt chùa pi mà lê tàu nâng chẳng kia chủng loại muối để bom ôn trâu sòng ngắm đôi skim sấn ruộng chăm mơ thà ta kê đọt sợi bạn mấy to là tiết mà nó chia chủng loại là clay ទី 2 តើតើនឹងរឿងកោះគុតកោះគុតនឹងលោកប៉ានរិនបានរៀបការរួចបានបរិយាយអធិប្បាយហើយកោះគុតមកពីពាក្យថាកោះគុតដែលសារតែអសរថៃវាមានអសរជួរវាមានតឌីនឹងធីមកគេអានថាកោះគុតទៅហើយប្រាំងពេលនោះក៏និយាយថាកោះគុតដែលគេយូធីនឹងហើយកោះគុតនេះយើងនិយាយកោះគុតព្រោះយើងជាខ្មែរជាកោះរបស់ខ្មែរដែលយ៉ាងហោចណាស់ក៏បានពាក្យកណ្ដាលនៃខ្មែរយើងក៏មាន ចូលរួមចំណែកពាក្យកណ្ដាលនឹងដែរព្រោះឆ្នាំ1873ប្រកូលចិត្តសបីភូមិចាំយាមនឹងទៅចំណុចខ្ពស់ជាងគេនៅកោះគុតបានបាននេះដារូមួយទៀតគួរដារូមួយទៀតរូបពណ៌ green បាទពីព្រោះបងប្អូនខ្មែរត្រូវតែដឹងដាក់មកវិញដាក់មកតាមអស់វិញមកលិនដែរដើម្បីឲ្យគាត់ដឹងឲ្យគាត់មើលឃើញអូខេដាក់អញ្ចឹងវិញល្អហ្នឹងហើយឃើញទាំងអស់គ្នាណាយើងមើលឃើញឆ្នាំ1900ប្រាំងពេលនោះខ្មែរយើងនៅក្រមអាណានិគមប្រាំងជាម្ចាស់បាទប្រាំងជាម្ចាស់អញ្ចឹងខ្មែរយើងអត់មានសិទ្ធិទេគឺមានតែប្រាំងនឹងជាមួយថៃបើថៃគេជាប្រទេសឯករាជ្យ រ້ອຍគេចោះចាជាមួយខិតតក្រោមតិចខិតមកក្រោមតិចដើម្បីឃើញអាចចំណុចខាងលើខិតខិតខិតតនឹងចាស់បាទតនឹងចាស់ហើយទៅលើវិញតិចក៏ល្អដែរបានឃើញរូបរបស់កន្លែងផ្ទៃទឹកនៅឲ្យពេញរូបតែម្ដងបាទបាទអរជាកន្លែងភូមិចាំយាមហើយគូសមកកាត់កោះគុយកោះគុយនឹងមកដល់ដែនសមុទ្រអន្តរជាតិហើយគូសតាមមើលតាមពទរក្រហមនឹងមើលជាគូសក្រហមនឹងចោះមកក្រៅមករហូតមកដល់ ខាងក្រោមនេះមកផ្ទៃទឹកខ្មែរយើងណាគូលិនដាគាត់កំពុងគូឲ្យមើលតាមកលូននឹងបងប្អូនមើលច្បាស់យើងសិក្សាទាំងអស់គ្នាព្រោះយើងជាខ្មែរយើងត្រូវដឹងយើងត្រូវយល់នឹងទៅជាប់ព្រំដែនព្រំដែនកម្ពុជាក្រោមយើងមិនចង់និយាយថាយួនផងវាព្រោះភាសារបស់ត្រូវគឺ 5,000 ប្រាំពាន់គីឡូម៉ែត្រការ៉េធំណាហើយសម័យសង្គមរាជយុគមកពេលណាយើងត្រូវការដឹករបស់របរចេញតាមកប៉ាល់ទឹកតាមច្រកកំពង់សោមហ្នឹងយើងអាចប្រមាណមកសុំច្បាប់យូនទេបាទឥឡូវនេះ
chương sở bộ bệnh viện tiện tôi nửa rừng có cốt đi xong khăn à vì prua bà kê vô đó tôi phụ mùi mơn cổ lô mẹ cổ rê thông nà đây bà mơ mà bà mơn nữa mà mòn rùm nó vì mình tên vô đây thì vì đã được cho cha nghiệp bàn hay chương sở tập phí mơn pram phuân cổ lô mẹ cổ rê mà mơn nó bịa cả đá nó lê kia tụi mình tụi bảo bán dương bắt Oh, mình trăm tập tây tức tế bị chia rồi nhưng ở đây tôi thuê để xa đã bay ban không có lấy nhưng đang ngay được nông tức nó cứ miền thôn thiên thôn mà chia cho là thôn thiên trây miền krum miền bay cho là đại khu ơi trộm trộm hà sa còn sầm khan chỉ cái cứ prey đại prey miền lâu đồng bọn tuột xì kia nữa á mình về chỉ có cột thằng lớn đồng bọn tuột xì kia nữa cứ miền prey đó từ mà đoàn tiết chỉ tự lối bay rồi buôn liên đà la bay rồi buôn liên đà la nữa Percent bậc mai dương yoga karan nay nung tóc đăng tala ka andra chiết yung chnea. Yung mi karan nay boon, the yung tóc chnea. Eh, bay roi puan liền la, bong on, tóc chama chuba. You bate my yung, I look praying nung, bong look praying, piki tie at mid sit a mouth ache, mean a motor city, you would tie a tape, run and get the tater bok mai. Ba, hay yung to tam, kaku robo, barang. But they come out young and I took you my hands to pay no knong I see a cane that but they don't they are mean me get you like some kind of a photo jam but hey present by young chinier got an acre good in the lack of under a cheater we young try to jim has a pay del min min no knong no knong I see a cane people young I look brain chia bị chăm rồi thay mình đại tệ đó tôi xăm xe xịt năm tiết có mình ở đây bây giờ mình chưa là nà bọc ôn hay nhầm xong bị chia tha thôi chẳng mấy đập bay ở bàn chia đập bay ở bàn bọc ôn nhưng ruộng nó sọc đồng ruộng mà đĩa đập bay ở bàn chuyên chia chuyên phe khuôn không ai dương đây chỉ phô là co đây chỉ hiện nay nó khá bật tên đây châu tàu đò châu tàu ruộng nó không sọc không ai bây giờ xuống យើងត្រូវតែរួមគ្នាបាទរួមគ្នាដើម្បីទៀមទាឲ្យរដ្ឋាភិបាលបាទទៀមទាជាដាច់ខាតឲ្យរដ្ឋាភិបាលយកករណីកោះគុតនិងតំបន់ត្រួតស៊ីគ្នានេះទៅប្តឹងតុលាការអន្តរជាតិពីព្រោះអីមិនអាចចរចាជាមួយថៃបានទេពីព្រោះយើងអត់មានកម្លាំងអីទៅចរចាជាមួយគេបានទេក៏តែយើងរៀបចំតវ៉ាបែបហ្នឹងគេដាក់ទួបមកជើងទឹកមកសមយុទ្ធនៅខែ12ថ្ងៃទី10នេះ បាទខែក្រោយនេះគេនឹងមានការសមយុទ្ធមួយគេតម្លើងសាច់ដុំដើម្បីបង្ហាញថាហ៊ុនសែនឯងហ៊ុនម៉ាណែតឯងគ្មានក្អកជាមួយយើងបានទេព្រោះយើងមានកម្លាំងច្រើនណាស់យើងមានទ័ពមានទីងប៉ុន្តែផ្ទុយទៅវិញថៃកំពុងតែរំលោភលើកិច្ចព្រមព្រៀងសន្ធិសញ្ញាក្រុងប៉ារីសដែលខ្លួនឯងមិនចាស់ហត្ថលេខីនឹងផងហើយខ្លួនឯងបានធ្វើកិច្ចព្រមព្រៀងជាមួយបារាំងពីឆ្នាំ 1960 ដល់ 1970 ដោយយោងទៅតាមហេតផលបួនយ៉ាងទីមួយតាំងពីយើងបានឯករាជ្យមកឆ្នាំ1963កប៉ាល់ទឹកអាចហោះអាចបើកចេញទៅណាក៏បានតែអត់បាច់ចាំសុំច្បាប់យួនឬក៏ថៃរំលោះផ្ទៃទឹកនោះនេះជាផ្ទៃទឹករបស់ខ្មែរ9000 5000គីឡូម៉ែត្រការ៉េសរុបហ្នឹងហ្នឹងទីមួយហើយទី2យើងសំអាងទៅលើបារាំងពួកបារាំងពេលនោះជាអាណានិគមរបស់យើងជាឪពុកម្ដាយរបស់យើងយើងនិយាយស្រួលស្ដាប់ ហើយបារាំងជាអ្នកគូសមកគូសវាមកដែលបានសញ្ញាយល់ព្រមដោយថៃទៅទៀតហ្នឹងឲ្យច្បាស់ចឹងណាបាទអញ្ចឹងដូច្នេះតេតួងទៅនឹងករណីពីរហ្នឹងវាយើងឈ្នះរួចទៅហើយហើយទី3បាទទី3គឺបារាំងសុខចិត្តធ្វើជាសាក់សីបាទសាក់សីនៅពេលណាដែលយើងត្រូវការគាត់យើងពឹងគាត់មកព្រោះគាត់ធ្វើធ្លាប់ធ្វើជាស្ម័គ្រចិត្តធ្វើជាសាក់សីកាលប្រហែលប្រសាទព្រះវិហារម្ដងរួចហើយ អញ្ចឹងពេលតឡាការអន្តរជាតិពេលគេមើលទៅគេយកផែនទីទៅមើលដែរគេមិនមែនយកអាសាទៅសេផ្សេងណាយកផែនទីទៅមើលតែផែនទីនេះវាយ៉ាងម៉េចផែនទីពីឆ្នាំ1972ឬក៏ផែនទី71ដែលថាត្រួតស៊ីគ្នានេះឬក៏ផែនទីឆ្នាំ1972ណាគេច្បាស់ជាយកអាចារ្យមកហើយព្រោះអាចារ្យបានតម្កល់ទុកនៅអន្តរជាតិច្បាស់ត្រឹមត្រូវហើយមួយទៀតបាទដែលយើងមានសង្ឃឹមថាឈ្នះ 100% នេះគឺសន្ធិសញ្ញាក្រុងប៉ារីសញ្ញាក្រុងប៉ារីបានយាយថាម៉េចថាគ្រប់សន្ធិសញ្ញាទាំងឡាយទាំងពួងដែលកើតឡើងរវាងដែលសេចក្តីបានចុះហត្ថលេខារវាងលោកហ៊ុនសែន
ជាមួយ ហត្ថលេខី18ប្រទេសហ្នឹងដូច្នេះយើងមានភូមិមួយផងដែរណាសុំទោសដូច្នេះខ្ញុំក៏ឃើញថាយើងមានប្រៀបលើថៃច្រើនណាស់បាទប៉ុន្តែយើងអត់មានបង្ករឿងជាមួយលោកថៃទេលោកទុំលោតយើងអត់ទៅបង្ករឿងជាមួយរដ្ឋាភិបាលថៃទេយើងអត់ទៅបង្ករឿងជាមួយពលរដ្ឋថៃទេសូមជាប្រទេសកុំឲ្យយល់ច្រឡំឲ្យសោះគឺយើងទៀមទាឲ្យរដ្ឋាភិបាលខ្មែរហ្នឹងយកករណីហ្នឹងទៅប្តឹងនៅតុលាការអន្តរជាតិតែប៉ុណ្្នឹងតែបាទតែប៉ុណ្្ន
ជាថ្មីក៏ត្រូវសុបាយចេះពពុះគេជាតឡាកាយើងក៏មានសិទ្ធអីទៅទៀមទៀតទេបើសិនបើយើងតវ៉ាភេភេភាគីជាមួយថៃអត់ចប់ហើយឆ្លោះគ្នាកាន់តែខ្លាំងថែមទៀតថៃសួរតែយើងគ្នាគេកើតទេវាអត់ទៅរួចចុះរដ្ឋាភិបាលមិនក៏ស្ងាត់ស្ងៀមដល់ម្លឹងអ្នកយើងសួរបើទល់នឹងពេលរឿងទឹកដីខ្លាំងដល់ម្លឹងហើយហេតុមិនក៏នៅស្ងៀមណាទីមួយយើងដឹងថាបើសិនចុះទឹកក្រពើឡើងលើខ្លាណាពាក្យហ្នឹងសុំបរិយាយចេះ បើសិនបើហ៊ានទៅតវ៉ាជាមួយយួនគឺច្បាស់ជាចប់ណាអាហ្នឹងបើសិនជាហ៊ានទៅតវ៉ាជាមួយយួនយួនជាចវាយរបស់គេអត់ហ៊ានទេហើយបើសិនជាទៅតវ៉ាជាមួយថៃថៃគេបានប្រាប់រួចហើយដូច្នេះវាហ៊ានដល់ពីរអញ្ចឹងបើធ្វើពលរដ្ឋធ្វើតាមពលរដ្ឋពលរដ្ឋទៀមទីឲ្យទៅប្រឹងទៅប្រឹងអង្គការសហជាតិហើយបើសិនជាមិនធ្វើតាមពលរដ្ឋពលរដ្ឋនឹងនាំគ្នាបាតកម្មអាហ្នឹងសូមច្បាស់ហើយបើបាតកម្មឲ្យទៅប្តឹងអន្តរ
បើសិនជាធ្វើតាមពលរដ្ឋនោះជាសមស្របថាជាប្រទេសមួយដែលដឹកនាំដោយប្រជាធិបតេយ្យនិងនយោបាយពលរដ្ឋជាធំមិនចឹងបាទអញ្ចឹងពលរដ្ឋគាត់មានសិទ្ធិទាមទារហើយយើងទាំងអស់គ្នាចូលរួមប្រសិនបើហ៊ុនសែនធ្វើតាមពលរដ្ឋនោះយើងនឹងរួចចាក់នៅបំណុលឡោទាំងឡាយទាំងពួងគឺចប់ប៉ុន្តែបើអត់ធ្វើតាមពលរដ្ឋវិញពេលដែល ប្រទេសមួយដឹកនាំដោយរដ្ឋាភិបាលត្រឹមត្រូវដែលការអំពីការបោះឆ្នោតពលរដ្ឋនឹងបះបោរទល់ក្នុងរូបភាពណាក៏ដោយយើងនឹងឈ្នះករណីនឹងនៅថ្ងៃអនាគតមិនខានអានេះជាបើសិនបើរងចាំពេលមួយប៉ុនខ្ញុំយល់ថាពេលនេះគឺយើងត្រូវតែចូលរួមសំខាន់ជាងគេបងប្អូនចូលរួមជាដាច់ខាតទាមទារឲ្យរដ្ឋាភិបាលឬក៏របបហ៊ុនសែននឹងយកករណីកោះគុតនឹងតំបន់ត្រួតស៊ីគ្នាទៅប្តឹងនៅតុលាការអន្តរជាតិ រងទៀតយកទៅប្តឹងនៅតុលាការអន្តរជាតិអត់ទៅមាននិយាយជាមួយថៃអត់មាននិយាយជាមួយនារីទាំងអស់ទៅធ្វើធ្វើពីគីយើងក៏ត្រូវការរៀបបង្កជំនួសទោះយើងមិនមានដូចគេទេមិនខ្លាំងដូចគេទេប៉ុន្តែហ៊ុនសែនបានប្រាប់រួចហើយថាអូអត់ទៅមានសំណុំរឿងគ្រប់គ្រាន់អូចេះអូចោះអត់មានអូចេះអូចោះទេទៅធ្វើតាមគេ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 
look him chit a look boss line, my new walk by Jana, the mom and act the tool band and Ocknit and Rot Happy Band, then the Jim Rock Maya, away the look like Lam Edmonton, Lam Edquin Song Line Ade. They may allow you and act up and pull moon, Matkare, Pantai, a lot of Matkare. But allow you but women, but then the action drop from Pullman, but send a young new brand now in Jang Bad. And it would be a way that look like the only good young two times to map a men mean commit, clean pin, you can buy from pop and pull. I mean, a Jalan animal, a coach of day. Jang, I come by Sunday, you who pay high. ពេលឡើងដល់5លាងច្រើនហើយបាទអញ្ចឹងហើយខ្ញុំបាទសូមអរគុណដល់លោកទាំងពីរជាភាសាអ្វីដែលលោកលើកឡើងចុងក្រោយនេះគឺធ្វើឲ្យបងប្អូនយើងមានការយល់ដឹងច្រើនហើយជាប្រកខ្មែរប្រសិទ្ធរួមជាតិទាំងអស់អ្នកដែលបានស្ដាប់ហើយនឹងបើសិនតែគិតថាមានប្រយោជន៍សំខាន់ដល់ជាតិយើងទាំងអស់គ្នាសូមមេត្តាជួយចែករំលែកបន្តផងដើម្បីឲ្យបងប្អូនយើងដែលទៅទីទៀតបានស្ដាប់នោះប្រសាទរបស់លោកទាំងពីរលើកឡើងហើយពិតជាមានសារៈប្រយោជន៍ឬក
sum chơi cho bạn bảo ăn miên tế trong đông mình chạm tay mà đo bạn sum chơi bà đôi khi trong thật đôi khi trong đôi khi mình tay miên ấy vì thế thế bà đo miên ấy thế và chắc ông cũng là lúc tâm luận dùng sum ở bảo phôn cho luôn vì đừng sumai phù hợp khmer nó bị clip phải nhận thằng bầu tí đấy bà
បាទតាម30វិនាទីទេសូមបងប្អូនចូលរួមជាតិគ្រប់ទិសទីទាំងអស់ដែលនៅក្នុងកាលីហ្វ័រញ៉ាយើងមានបើកសមាជមហាជនខ្មែរសមាជពលរដ្ឋខ្មែរនៅទីក្រុងឡងប៊ីចថ្ងៃអាទិត្យទី8ខែ12ខែធ្នូនឹងម៉ោង2ទៅម៉ោង6នេះគូលេណាក៏ដាក់ flyer យើងឃើញទាំងអស់គ្នាហើយ flyer នេះដូរបន្តិចដោយសារតែនេះជា flyer ព្រៀងគឺយើងដាក់ថា CLV no CLV ឬក៏តកតន CLV DTA ហើយនឹងកោះគុតបាទ PPA វានៅក្នុងកោះគុតនឹងដែរអញ្ចឹងបងប្អូនទៅចូលរួមនៅទីក្រុង Long Beach បាទថ្ងៃទី8ខែ12ម៉ោង2ទៅម៉ោង6បាទម៉ោង2ទៅម៉ោង6យប់បងប្អូនលះបងពេលវេលាមួយថ្ងៃដើម្បីជាតិបើសិនជាជាតិយើងអាចស្លាប់បានតែជាតិយើងមិនអាចស្លាប់បានទេបាទនេះយើងចំណុចសំខាន់យើងចូលរួមទាំងអស់គ្នាបាទសូមអរគុណបាទសូមអរគុណដែលលោករីគីបានលើកឡើងនៅចំណុចនេះពិតជាត្រឹមត្រូវបងប្អូនណាដែលបងប្អូនដែលរស់នៅរដ្ឋកាលីហ្វ័រញ៉ាសូមមេត្តាចូលរួមឲ្យបានច្រើនឲ្យបានច្រើនកកកដើម្បីចូលរួមផ្ដល់ជាគំនិតយោបល់ឬក៏យើងការជជែកវែកញែកគ្នាតទៅនឹងអង្គសមាជនេះហើយខ្ញុំជឿច្បាស់ថាប្រកាសជាមានបងប្អូនចូលរួមច្រើនអញ្ចឹងដោយសារតែពេលវេលាយើងដល់ហើយនោះខ្ញុំមិនចង់រៀបរាប់ប្រាប់បញ្ជាក់ហោះហែទេតែអរគុណណាស់លោកទាំងពីរថ្ងៃនេះលោកបានរៀបរាប់ប្រាប់តទៅរាល់សំណួររបស់ខ្ញុំបាទចោតសួរឆ្លើយល្អមែនទែនហើយសង្ឃឹមថាបងប្អូនស្ដាប់ហើយមានការយល់ដឹងបានច្រើនហើយយកទៅធ្វើការពិចារណាធ្វើយ៉ាងណាជំរុញឲ្យមានចលនាមួយនៅក្នុងប្រទេសកម្ពុជារបស់យើងនឹងឲ្យរីករាល់ថាវិបាលខ្មែរនឹងកំប្រងើយកន្តើយដោយថាមិនយកចិត្តទុកដាក់រាល់សកម្មភាពរាល់ការងារទាំងអស់ដែលប្រជាពលរដ្ឋឈឺឆ្អាលគឺហាក់បីដូចជាចោតប្រកាន់ប្រជាពលរដ្ឋនឹងថាជាជនបះបោរពំញុះញង់បំផុសបំផុលអីចឹងកុំគិតអញ្ចឹងបងប្អូនខ្មែរទាំងអស់